វិទ្យុអេស៊ីសរ៉ៃសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកចាសសួស្តីលោកអ្នកនាងកញ្ញាជាទីមេត្រីនាងខ្ញុំម៉ៅសុធានីសូមជម្រាបសួរពីរដ្ឋធានី Washington យើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃសុក្រ300ខែអាសាឍឆ្នាំវកអត្តសកពុទ្ធសករាជ2560ហើយតត្រូវនៅថ្ងៃទី22ខែកក្កដាគ្រិស្តសករាជ2016ចាលោកអ្នកនាងជាទីមេត្រីជាកិច្ចចាប់ផ្ដើមនេះនាងខ្ញុំសូមអញ្ជើញលោកអ្នកនាងកញ្ញាស្ដាប់ព័ត៌មានប្រចាំថ្ងៃសាលារាជធានីភ្នំពេញយកព្រមឲ្យក្រុមគ្រួសារលោកបណ្ឌិតកែមលីដង្ហែសពតាមផ្លូវទស្សនាសុំប៉ុន្តែមិនអនុញ្ញាតឲ្យដើរដង្ហែលោកសំរងស៊ីចោទរដ្ឋាភិបាលថាមូលបង្កាច់លោកករណីអំពាវនាវសហភាពអឺរ៉ុបឲ្យបិទទីផ្សារនាំចេញសម្ភារបំពាក់ពីកម្ពុជាកម្ពុជាមិនទាន់ទទួលបានសំណើផ្លូវការពីប្រទេសទូគីសុំបិទសាលាអន្តរជាតិសាមញ្ញសហគមន៍ព្រៃឈើទាំងខ្សាច់ខ្សោចាត់មន្ត្រីទាហានម្នាក់ថាបានឈូសបំផ្លាញព្រៃឈើអស់ប្រមាណ100ហិកតារួមនឹងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតចាត់ជាបន្តទៅទៀតនេះនាងខ្ញុំម៉ៃសុធានីសូមជូនព័ត៌មានពិស្ដាសាលារាជធានីភ្នំពេញកាលពីម្សិលមិញយកព្រមឲ្យមានការដង្ហែសពលោកបណ្ឌិតកែមលីតាមការស្នើសុំរបស់គណៈកម្មការហើយនិងក្រុមគ្រួសារសពក៏ប៉ុន្តែមិនអនុញ្ញាតឲ្យក្បួនហែដោយថ្មើរជើងនោះឡើយចាក្បួនសពដង្ហែចេញពីវត្តចាស់ឆ្លងស្ពានជ្រោយចង្វាហើយបន្តដំណើរតាមមហាវិថីព្រះមុនីវង្សលោកដាល់ស្តុបកាណាឌីយ៉ាបាត់ស្ដាំទៅតាមផ្លូវសហព័ន្ធរុស្ស៊ីសូមអញ្ជើញស្ដាប់សកម្មភាពរបស់លោកប្រាជ័យតាមរយៈការសាកសួររបស់លោកថាកិតឆាកាលពីយប់មិញដូចតទៅលោកប្រាជ័យតើគ្រូសានិងគណៈកម្មការបុណ្យសពលោកបដិទ្ធកែមលីមានប្រតិកម្មឬយល់យ៉ាងណាដែរចំពោះការសម្រេចនេះបាទតាមរយៈលិខិតកិច្ចប្រជុំនៃសាលាក្រុងនេះគឺភារកិច្ចរបស់លោកបដិទ្ធកែមលីឯកភាពទៅតាមលទ្ធផលនៃកិច្ចប្រជុំនេះហើយដោយសារនៅពេលនេះសាលាក្រុងយល់ព្រមទាំងហែតាមផ្លូវធំតាមការស្នើសុំរបស់គ្រូសាស្ត្រក៏ដូចជាគណៈកម្មការបន្ទាប់ប៉ុន្តែអ្វីដែលនៅមានបញ្ហាបន្តិចទៀតហ្នឹងគឺនៅក្នុងកិច្ចព្រមព្រៀងហ្នឹងមិនឲ្យមានថ្មើរជើងក្នុងពេលទាំងហែចំណុចនេះត្រូវបានបដិជគុណបុតបន្ទិញព្រះអង្គមានទីការថានៅពេលដែលមានពលរដ្ឋចូលរួមច្រើនរាប់ម៉ឺននាក់គណៈកម្មការបុណ្យសពនឹងមិនអាចទៅហាមឃាត់គាត់បានទេគឺជៀសមិនផុតពីការដើរនៅតាមក្រោយក្បួនទេហើយប្រជាជនបុណ្យបន្ទិញមានទីការបន្តថាលោកដិតកែមលីគឺជាបុគ្គលម្នាក់ដែលបានជួយការងារប្រទេសជាតិច្រើនតាមរយៈការវិភាគរបស់លោកក៏ដូចជាការងារតាក់ទងសង្គមផ្សេងៗទៀតដែលប្រព័ន្ធផ្សព្វផ្សាយមិនបានផ្សាយច្រើនតាក់ទងអង្គការសង្គមស៊ីវិលអញ្ចឹងគាត់ស្នើឲ្យមានការទាំងហេតុថ្មើរជើងដើម្បីបង្ហាញពីទឹកចិត្តគោរពស្រឡាញ់របស់ប្រជាពលរដ្ឋចំពោះលោកដុតកែមលីហើយបដិជគុណបុតបន្តិចបន្តដែរថាបើសិនជាក្បួនធ្វើដំណើរហ្នឹងយឺតៗហើយមិនខុសអីពីដើរទេព្រោះយឺតដូចតែគ្នាទេហើយតកតងរឿងនេះដែរភរិយារបស់លោកដុតកែមលីមិនមានថាអធិប្បាយអីទេហើយលោកកាត់ចាខ្ញុំសូមបញ្ជាក់ផងដែរថានៅក្នុងការព្រមព្រៀងគ្នានៃកិច្ចប្រជុំរបស់គណៈកម្មការបុណ្យសពលោកដុតកែមលីរួមទាំងភរិយាលោកដុតកែមលីនិងសាលាក្រុងក៏ឯកភាពគ្នាថានៅពេលដែលដង្ហែចេញនៅថ្ងៃទី24ព្រឹកថ្ងៃអាទិត្យម៉ោង7ព្រឹកហ្នឹងគឺក្រុមគ្រួសារសពក៏ដូចជាគណៈកម្មការបុណ្យសពគឺជាអ្នកទទួលបន្ទុកការពារសន្តិសុខនៅក្នុងជួរមានន័យថាក្បួនដង្ហែហ្នឹងគឺក្រុមការងារសពគណៈកម្មការបុណ្យសពជាអ្នករៀបចំរីឯសមត្ថកិច្ចរបស់សាលាក្រុងភ្នំពេញដែលមានកងរាជវុធហត្ថឬហៅថា PM មានប៉ូលីសមានកងសនាប់ស្នប់ក៏ដូចជាកងសមត្ថកិច្ចតាមខណ្ឌនីមួយៗគឺជាអ្នកឃ្លាំមើលនៅក្រៅក្បួនគឺឃ្លាំមើលជួយសម្រួលស្ថានភាពនៅតាមដងផ្លូវដែលទីដង្ហែសពលោកដិតកែមលីឈួរទៅត្រង់ត្រាំកក់ខេត្តតកែវហើយក៏មានការស្នើសុំនឹងជួនដំណឹងទៅខាងមន្ត្រីសុខាភិបាលក៏ដូចជាមន្ត្រីពេទ្យបង្អែកហ្នឹងឲ្យត្រៀមលក្ខណៈជួយសង្គ្រោះក្នុងករណីក្បួនដង្ហែហ្នឹងមានបញ្ហាសុខភាពអ្នកដង្ហែហ្នឹងមានបញ្ហាសុខភាពកើតឡើងបាទឥឡូវនេះនិយាយពីបញ្ហាតម្កល់សពលោកបណ្ឌិតកែមលីវិញមកដល់ថ្ងៃទី21កក្កដានេះតើមានសភាពដូចម្តេចដែរបាទ
រយៈពេលប្រហែលថ្ងៃនេះចាប់ពីថ្ងៃច័ន្ទរហូតដល់ថ្ងៃនេះឃើញចំនួនអ្នកមកគ្រប់សពបើយើងធៀបទៅនឹងថ្ងៃសៅរ៍ថ្ងៃទឹកហើយនឹងកាលពីថ្ងៃលោកដិតកែមលីត្រូវបានគេតកោបាញ់សម្រាប់ថ្មីថ្មីគឺនៅរយៈពេលចុងក្រោយមានចំនួនថយចុះมันច្រើនហូរហៀររហូតដល់កក់ស្ទះពេញផ្លូវតាំងពីក្លងព្រាវត្តរហូតដល់កន្លែងគ្រប់សពទេប៉ុន្តែបើទោះជាថយចុះប្រជាពលរដ្ឋនៅតែបន្តមកគ្រប់សពជាហោះហែរគ្រាន់តែចំនួនมันមានការកក់ស្ទះណែនណាប់ពេញបរិវេណនៅក្នុងទីធ្លាវត្តចាស់នេះបានបាទដល់ឡែកលោកប្រាជ្ញាតើមានទទួលបានព័ត៌មានថាមានការរៀបរៀងមិនអោយពលរដ្ឋនឹងចូលរួមនឹងហាយសពលោកបដិទ្ធកម្មលីទេបាទព័ត៌មាននេះពីម្សិលមិញមានអាជីវករនៅផ្សារថ្មីបានប្រាប់ខ្លះរីឯឥឡូវមកទល់ពេលនេះខ្ញុំមិនទាន់ទទួលព័ត៌មានថាមានការរៀបរៀងបន្តពីអាជ្ញាធរបន្តទៀតទេក៏ប៉ុន្តែយើងទទួលព័ត៌មានពីក្រមយុវជននិងប្រសង់ក្នុងវត្តវិញគឺចាប់តាំងពីពិធីតម្កល់សពរបស់លោកបណ្ឌិតកែមលីត្រូវបានពន្យាពេលពួកគាត់ប្រាប់ថាមានការមកឃ្លាំមើលជាប្រចាំរបស់ក្រមសមត្ថកិច្ចដោយស្លៀកពាក់ខោស៊ីវិលប៉ុន្តែពួកគេរហូតដល់មានអាវុធចាប់ខ្លួនផងពេលមកឃ្លាំមើលហ្នឹងគឺមកថតរូបសកម្មភាពក្រមការងារទាំងអស់មកថតរូបកន្លែងក្រមការងារក្រមយុវជនដែលថតរូបសម្រាប់កម្មវិធីលោកកែមលេងនឹងជាដើមហើយក្រមសមត្ថកិច្ចទាំងនោះនៅពេលដែលគេស៊ូទៅគាត់អត់ប្រាប់ថាគាត់ជាសមត្ថកិច្ចគាត់គ្រាន់ណាប្រើឈ្មោះថាគាត់ជាអ្នកកសែតប៉ុន្តែដល់ពេលគេសុំរមើលកាត់កសែតអីអត់មានរហូតដល់មានការស្ទាបខ្លួនឃើញមានអាវុធឃើញអីហើយជាចំណុចហ្នឹងហើយពួកគាត់ប្រួយបារម្ភថាបើសិនជាសមត្ថកិច្ចចង់ដឹងពីស្ថានភាពនៃវត្តនេះគួរតែស្លៀកពាក់ឯកសណ្ឋានសមរម្យជាសមត្ថកិច្ចហ្នឹងឲ្យពួកគាត់បានដឹងទៅកុំធ្វើអញ្ចឹងព្រោះពួកគាត់មានការភ័យប្រួយបារម្ភបាទអរគុណលោកប្រាជ្ញាទៅប៉ុណ្ណេះបាទសូមអរគុណជំរាបលាលោកបាទបាទអរគុណជំរាបលាលោកអ្នកនាងជាទីមេត្រីក្រុមគូសាររបស់លោកបណ្ឌិតកែមលីបានរៀបចំរោងបុណ្យនិងទីតម្កល់សពរួចជាស្រេចប៉ុន្តែក្រុមគូសារសពនិងគណៈកម្មការបុណ្យស្នើអភិជីវរដ្ឋអ្នកចូលរួមនិងហែសពនៅចុងសប្តាហ៍នេះជួយត្រៀមម្ហូបអាហារនិងទឹករៀងរៀងខ្លួនដើម្បីទទួលទាននៅពេលធ្វើដង្ហែសពចាលោកមុំនិរតរីកាជំនាញព័ត៌មាននេះនៅពេលនេះទីតាំងតម្កល់សពរបស់លោកបណ្ឌិតកែមលីតាមពិនិត្យដោយផ្ទាល់យើងឃើញថាប្រហែលជា 80% ហើយអាចនឹងរួចរាល់ជាស្ថានភាពក្នុងរយៈពេលដ៏ខ្លីខាងមុខទៀតនេះហើយបើតាមអ្នកបច្ចេកទេសនិយាយថាទំហំនិងចំនួនពិតប្រាកដនៃទីតាំងតម្កល់សពនឹងឃើញថាបណ្ដោយនឹងប្រហែលជា 2.36 ម៉ែត្រឯទទឹងនឹងមានទំហំ 1.27 ម៉ែត្រនិងកម្ពស់ 1.60 ម៉ែត្រក៏ប៉ុន្តែយើងបានសាកសួរអ្នកបច្ចេកទេសឲ្យដឹងថាចំនួននៃទំហំកម្ពស់នឹងគេថាអាចចោល4តឹកដើម្បីចាក់ខ្សែសម្រាប់តម្កល់សពអញ្ចឹងឃើញថានៅសល់ប្រហែលជា1ម៉ែត្រ2តឹកទៅប៉ុណ្ណោះការរៀបចំពិធីបុណ្យសពលោកមនិតកែមលីនៅភូមិឋានរបស់គាត់នឹងមកដល់ពេលនេះតាមការបញ្ជាក់របស់បងជំនួនមួយរបស់លោកមនិតកែមលីគឺលោកភោគសម្បូរបានឲ្យដឹងថាត្រៀមលក្ខណៈរួចរាល់ហើយក្នុងរយៈពេល3ថ្ងៃខាងមុខទៀតនេះបាទអើយតាមការរៀបចំនឹងយើងរៀបចំតែកន្លែងផ្ញើម៉ូតូទេតែឡានយើងអត់មានកន្លែងទេពងម៉ូតូនឹងពងរៀបចំសបុតអីផ្ញើតាមកើតភូមិដែលនៅជិតនឹងចុះចំណាយម្ហូបអាហារដែលយើងត្រៀមសម្រាប់ទទួលអីវិញថាតើអញ្ចឹងមិនទៅវិញយើងបានត្រៀមទេឬក៏ថាមិនទេឲ្យប្រជាពលរដ្ឋនឹងលោកស្ម័គ្រចិត្តយកទៅផ្ទាល់ខ្លួនឯងតែម្ដងឬយ៉ាងម៉េចទេបាទម្ហូបអាហារតាមនេះទៅអត់មានត្រូវមានអីត្រៀមផងបើមនុស្សច្រើនអញ្ចឹងយើងទៅត្រៀមឯណាចេញអានឹងមានតែប្រជាពលរដ្ឋគាត់មកនឹងគាត់ត្រៀមខ្លួនឯងនិយាយពីសន្តិសុខនៅទីនេះវិញថាតើយើងបានទំនាក់ទំនងអាជ្ញាធរយ៉ាងម៉េចដែរទេដើម្បីឲ្យគាត់នឹងជួយសម្រួលស្ថានភាពនៅពេលដែលមនុស្សច្រើនកកកុញនៅទីនេះនឹងបាទខ្ញុំស្នើទៅខាងប៉ុស្តិ៍ដែរប៉ុន្តែប៉ុស្តិ៍គាត់ថាគាត់នឹងរៀបការទៅលើទៀតគាត់មកប្រចាំការម្នាក់ដែរហ្នឹងមួយថ្ងៃអីចឹងជួនកាលគាត់មកព្រឹកខានងាយជួនកាលមកងាយខានព្រឹកវិលមករឿងទីតាំងតម្កល់សពនៅវិញមើលទៅប្រហែលជាអាចរួចស្ថានភាពនៅថ្ងៃនេះតែម្ដងឬក៏ត្រូវបញ្ចប់អីត្រឹមណាអីត្រឹមណាទៀតបើតាមការប៉ាន់ស្មានមើលទៅបាទអានេះតាមការដែលគេដាក់កន្លែងតម្កល់នេះប្រហែលជាហើយថ្ងៃហ្នឹងល្ងាចហ្នឹងណាពូបាទហ្នឹងប្រហែលជាហើយល្ងាចនេះហើយអញ្ចឹងនៅអាកន្លែងធ្វើអីអីទៀតអាហ្នឹងចាំដល់មេធំគាត់មកបានត្រូវរៀបអីឡើងទៀតអាហ្នឹងបានដឹងប៉ុន្តែកន្លែងបញ្ចុះសពគឺរួចរាល់ហើយ
អស់លោកអ្នកនាងជាទីមេត្រីតាមទំនៀមទម្លាប់របស់ប្រជាពលរដ្ឋខ្មែរយើងនៅពេលដែលមនុស្សស្លាប់គឺតែងតែតម្កល់សពនឹងគឺក្បាលយកទៅនៅខាងលិចហើយជើងត្រឡប់មកទៅខាងកើតអានេះជាទំនៀមទម្លាប់មួយដែលគេសន្និដ្ឋានថាក្នុងន័យថាមនុស្សយកតាមថ្ងៃលិចរះពីខាងកើតហើយលិចទៅវិញនៅខាងលិចគឺសំដៅដល់ការបញ្ចប់នៃជីវិតរបស់ប្រជាពលរដ្ឋគ្រប់រូបក៏ប៉ុន្តែនៅថ្ងៃនេះយើងសង្កេតឃើញថាទីតាំងតម្កល់សពលោកមនិតកែមលីនេះមិនធ្វើដូច្នោះទេបានន័យថាប្រកាសរបស់គាត់នឹងត្រូវបង្វិលទៅទិសខាងត្បូងឯជើងរបស់គាត់នឹងគឺថាត្រូវបង្វិលទៅទិសខាងជើងក្នុងន័យនេះតាមមេជាងដែលបានរៀបចំទីតាំងតម្កល់សពលោកមនិតកែមលីបានបញ្ជាក់មុននេះថាមូលហេតុនៃការរៀបចំយ៉ាងដូច្នេះដែលផ្ទុយពីទស្សនៈមួយចំនួនឬក៏ទស្សនៈទូទៅប្រកាសទៅទិសខាងលិចនឹងសំខាន់គឺថាគាត់យកតាមក្បួនចិនបើតាមមើលទៅគាត់និយាយថាដោយសារតែយោងលើថ្ងៃខែរបស់លោកមនិតកែមលីហើយចំពោះបរិយាកាសនៅទីនេះវិញយើងសង្កេតឃើញថាមកដល់ពេលនេះបរិយាកាសនៅផ្លូវចេញចូលនឹងរៀងហុយបន្តិចដោយសារតែផ្លូវនេះគឺទើបតែចាប់ផ្ដើមជួសជុលសាឡើងវិញម្ល៉េះហើយបើពិនិត្យមើលទៅនៅពេលក្នុងរយៈពេល3ថ្ងៃនេះទៀតសង្កេតឃើញថាប្រសិនបើដំណើរនៃការវិលឬក៏ដង្ហែសពលោកមនិតកែមលីមកកាន់ទីតាំងភូមិឋានរបស់គាត់នេះប្រហែលជាបងប្អូនប្រជាពលរដ្ឋយើងអាចជួបបញ្ហាខ្លះក្នុងការដែលធ្វើដំណើរទីមកកាន់ទីតាំងផ្ទាល់របស់ផ្ទះលោកមនិតកាលដែលគាត់នៅរស់នេះតែយ៉ាងណាក៏ដោយយើងជឿថាអ្នកដែលហ៊ានលះបង់ទាំងពេលវេលាទាំងកម្លាំងកាយនិងថវិកាប្រហែលជាពួកគាត់គិតថាមិនប្រឈមប៉ុន្មានឡើយសម្រាប់បញ្ហាដែលកើតឡើងក្នុងរយៈពេលខ្លីខាងមុខទៀតនេះហើយចំណែកឯរោងនឹងទីតាំងនេះដោយបងជាដូនមួយរបស់លោកបណ្ឌិតកែមលេខនិយាយឲ្យថាបានត្រៀមលក្ខណៈរួចជាស្រេចហើយសម្រាប់ទទួលស្វាគមន៍ឬក៏រៀបចំនៅពេលដែលសពនឹងដង្ហែមកក្នុងរយៈពេល3ថ្ងៃខាងមុខទៀតនេះខ្ញុំមកមនីរដ្ឋរាយការណ៍ពីខេត្តតាកែវចាអ្នកស្រាវជ្រាវផ្នែកកិច្ចការបរទេសលើកឡើងថាប្រកាសដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជំរុញឲ្យលោកនាយករដ្ឋមន្ត្រីជប៉ុនបកស្រាយចំពោះការរិះគន់ជំហរកម្ពុជាដែលគាំទ្រលើបញ្ហាចំនួនសមុទ្រចិនខាងត្បូងថាពិតឬក៏មិនពិតនោះគឺមិនអាចធ្វើទៅបានឡើយអ្នកជំនាញបន្តថាទោះបីជាជប៉ុនមិនបានបង្ហាញចំហររិះគន់ជាសាធារណៈក៏ដោយក៏ជប៉ុនសម្ដែងការមិនពេញចិត្តចំពោះកម្ពុជាដែលប្រកាសគាំទ្រចិនលើបញ្ហាចំនួននេះជាសូមអញ្ជើញស្ដាប់សេចក្ដីរាយការណ៍របស់លោកទីនសាការីយ៉ាលោកនាយករដ្ឋមន្ត្រីស្នើឲ្យរដ្ឋាភិបាលជប៉ុនកែតម្រូវឡើងវិញដែលថានាយករដ្ឋមន្ត្រីជប៉ុនលោក Shinzo Abe រិះគន់រូបលោកអំពីចំហររដ្ឋាភិបាលកម្ពុជាគាំទ្រចិនលើបញ្ហាចំនួនសមុទ្រចិនខាងត្បូងនោះលោកហ៊ុនសែនថ្លែងដូចនេះនៅក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់សមិទ្ធផលគម្រោងពង្រីកប្រព័ន្ធផ្គត់ផ្គង់ទឹកស្អាតជូនប្រជាពលរដ្ឋនៅខេត្តបាត់ដំបងនិងខេត្តកំពង់ចាមនៅថ្ងៃទី21កក្កដាដែលធ្វើឡើងនៅខេត្តបាត់ដំបងលោកនាយករដ្ឋមន្ត្រីបញ្ជាក់ថានៅក្នុងជំនួបក្រៅកិច្ចប្រជុំអាស៊ីអឺរ៉ុបលើកទី11នៅក្នុងរដ្ឋធានីអូឡង់បាទ័រប្រទេសម៉ង់ហ្គោលីនោះនាយករដ្ឋមន្ត្រីជប៉ុនមិនបានស្ដីបន្ទោសឬរិះគន់រូបលោកលើបញ្ហាសមុទ្រចិនខាងត្បូងនោះទេសារព័ត៌មានមួយនៅពេញហើយជំនាញជាភាសាព្រោះអាដាមមិនចេះខ្មែរទេប៉ុន្តែសារព័ត៌មាននឹងចេញជាខ្មែរផងចេញជាអង់គ្លេសផងវាទៅជាអញ្ចឹងទៅថាអាបេស្ដីបន្ទោសឲ្យហ៊ុនសែនណាទៅឆ្កុយងាប់ហើយនៅលើលោកនេះអត់មានណាហ៊ានស្ដីបន្ទោសឲ្យហ៊ុនសែនទេសូមទោសអើស្រីបន្ទោសនឹងអត់ទេសូម្បីតែប្រធាននេតបារីអាមេរិកអូបាម៉ាមកស្រុកខ្មែរក៏មិនមែនមកស្ដីឲ្យនាយករដ្ឋមន្ត្រីខ្មែរទេវាទៅជាផ្ដាស់អញ្ចឹងទៅណាអញ្ចឹងបានថាខ្ញុំមិនមាត់មិនកឲ្យទេសូមទុកឲ្យជប៉ុនឆ្លើយតបចុះខ្ញុំម្ដងនេះខ្ញុំអត់ឆ្លើយតបទេប៉ុន្តែហើយដូចជាមានណែហៃសិផានឆ្លើយតបប៉ុន្តែខ្ញុំអត់ឆ្លើយតបទេខ្ញុំទុកឲ្យអបេឆ្លើយតបខ្ញុំទុកឲ្យរដ្ឋមន្ត្រីជប៉ុនទាំងឡាយឆ្លើយតបថាអត្តបទនឹងត្រឹមត្រូវឬមិនត្រឹមត្រូវវិទ្យុអស៊ីសេរីមិនអាចតតងមន្ត្រីស្ថានទូតជប៉ុនប្រចាំនៅកម្ពុជាដើម្បីសម្បកស្រាយជំវិញករណីនេះបាននៅឡើយទេនៅថ្ងៃទី21កក្កដាការប្រតិកម្មរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះធ្វើឡើងក្រោយពីកាសែត The Cambodia Daily បានចុះផ្សាយកាលពីថ្ងៃទី19កក្កដាដោយឆ្លងសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសជប៉ុនថានាយករដ្ឋមន្ត្រីជប៉ុនហាក់រិះគន់ខ្លាំងចំពោះជំហររបស់កម្ពុជាលើបញ្ហាសមុទ្រចិនខាងត្បូងដោយលើកឡើងថាសេចក្តីសម្រេចរបស់តុលាការអន្តរជាតិលើការហាងសិទ្ធិកាន់កាប់ទឹកដីដោយប្រទេសចិនគួរតែត្រូវបានគោរពសេចក្តីថ្លែងការណ៍នេះបានលើកឡើងទៀតថាលោកនាយករដ្ឋមន្ត្រីជប៉ុន Shinzo Abe មានប្រសាសន៍ថានីតិរដ្ឋ
គួរតែជាមូលដ្ឋានសម្រាប់ការដោះស្រាយបញ្ហាតំបន់ដោយសន្តិវិធីដែលមានសារៈសំខាន់សម្រាប់សន្តិភាពនិងស្ថិរភាពរបស់តំបន់ទាំងមូលក្នុងនោះរួមមានប្រទេសជប៉ុនផងដែរសេចក្តីសម្រេចរបស់តុលាការមជ្ឈត្តកម្មបានចូលជាស្ថាពរនិងចងជាប់កាតព្វកិច្ចសម្រាប់ភាគីទាំងពីរគួរតែជាមូលដ្ឋានសម្រាប់ការចរចាសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសជប៉ុនដដែលបានដឹងទៀតថាចំណែកឯលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រាប់ទៅលោកអាបេថាលោកសង្ឃឹមថាប្រទេសចិននិងអាស៊ាននឹងមានការរីកចម្រើននៅក្នុងការដោះស្រាយបញ្ហាចំនួននេះទោះបីជាបែបណាក៏ដោយអ្នកស្រាវជ្រាវផ្នែកនយោបាយការបរទេសនិងសិទ្ធិមនុស្សអន្តរជាតិលោកឡុងគុំខូនបញ្យលថាជំហររដ្ឋាភិបាលកម្ពុជាគ្រប់គ្រងចិននោះគឺធ្វើឲ្យប៉ះពាល់ដល់ប្រយោជន៍របស់ជប៉ុនហើយជប៉ុនសម្ដែងការព្រួយបារម្ភចំពោះបញ្ហានេះទោះបីជាជប៉ុនមិនបានស្ដីបន្ទោសឲ្យចំចំក្តីតែការបង្ហាញក្តីបារម្ភរបស់ប្រទេសជប៉ុនគឺជារឿងមួយមិនធ្វើឲ្យរដ្ឋាភិបាលកម្ពុជាចំណេញលើកិច្ចការបរទេសនោះឡើយយើងតែដឹងថាជប៉ុនជាទូទៅរឿងអញ្ចឹងក៏អត់និយាយដែរអញ្ចឹងកាលណាជប៉ុនគាត់និយាយគាត់បង្ហាញការព្រួយបារម្ភហើយមានន័យថាគឺប៉ះពាល់ដល់ប្រយោជន៍ជប៉ុនខ្លាំងហើយជប៉ុនគេជួយយើងច្រើនដែរបន្ទាប់ពីចិនមកគឺជប៉ុនហើយទៅជួយកម្ពុជាយើងច្រើនដូច្នេះចង់ក៏ដែរកម្ពុជាត្រូវថ្លឹងបើមិនអញ្ចឹងទេអាចជួយតំណាងកម្ពុជាជប៉ុនប្រឈមមុខគ្នាហើយយើងបាត់បង់ការគ្រប់គ្រងការសហការឬបាត់បង់ជំនួយពីប្រទេសជប៉ុនរឿងថាសូមឲ្យជប៉ុនបកស្រាយខ្ញុំមើលទៅគឺប្រហែលជាមិនអាចទៅរួចទេលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសនៅក្នុងពិធីរំលឹកខួប65ឆ្នាំនៃការបង្កើតគណៈបកប្រជាជនកម្ពុជាថារដ្ឋាភិបាលកម្ពុជានិងប្រឆាំងចំពោះការចាញ់សក្តីថ្លែងការណ៍រួមណាមួយរបស់អាស៊ានដែលគាំទ្រសាលដីការបស់តុលាការមជ្ឈត្តកម្មពាក់ព័ន្ធនឹងចំនួននៅក្នុងសមុទ្រចិនខាងត្បូងឡើយព្រោះកម្ពុជាចាត់ទុកថាវាគឺជាការខុបខិតនយោបាយដ៏ក្រក់បំផុតដែលលទ្ធផលអាចនឹងនាំទៅដល់ការបែកបាក់រវាងប្រទេសអាស៊ានគ្នាឯងផងនិងរវាងអាស៊ានចិនផងទាក់ទងនឹងបញ្ហានេះលោកឡុងគំខូនបញ្ជាក់ថាប្រទេសនៅក្នុងអាស៊ានមួយចំនួនទៀតក៏គាំទ្រចិនដែរដូចជាឡាវនិងថៃជាដើមក៏ប៉ុន្តែគេមិនបានបង្ហាញចំហជាសាធារណៈដោយរដ្ឋាភិបាលកម្ពុជាកំពុងធ្វើនេះទេដើម្បីរក្សាទំនាក់ទំនងរវាងប្រទេសក្នុងតំបន់ផងនិងជប៉ុនផងពីព្រោះជប៉ុនគឺជាសម្ព័ន្ធមិត្តនឹងសហរដ្ឋអាមេរិកនិងបណ្ដាប្រទេសផ្សេងៗទៀតម្យ៉ាងវិញទៀតចំនួនសមុទ្រចិនខាងត្បូងនេះគឺធ្វើឲ្យជប៉ុនខាតប្រយោជន៍ក្នុងការធ្វើពាណិជ្ជកម្មអន្តរជាតិព្រោះថាសមុទ្រចិនខាងត្បូងគឺជាការដឹកជញ្ជូនផ្លូវទឹកឆ្លងកាត់ដ៏សំខាន់មួយរបស់ជប៉ុននៅក្នុងពេលចូលរួមកិច្ចប្រជុំអាស៊ីអឺរ៉ុបលើកទី11ដែលធ្វើឡើងនៅប្រទេសម៉ុងហ្គោលីនោះចិនបានសន្យាផ្តល់ជំនួយ600លានដុល្លារសហរដ្ឋអាមេរិកដល់រដ្ឋាភិបាលកម្ពុជាទោះបីជាបែបនេះក្តីជប៉ុនគឺជាប្រទេសបានផ្តល់ជំនួយឥណទានហិរញ្ញប្បទានឥតសំណងនិងជំនួយបច្ចេកទេសច្រើនជាងគេបន្ទាប់ពីចិនខ្ញុំទីនសាការីយ៉ាវិទ្យុអាស៊ីសេរីពីទីក្រុងភ្នំពេញលោកអ្នកស្ដាប់យុតិមេត្រីក្រសួងការបរទេសកម្ពុជាបានដឹងថារហូតមកដល់ពេលនេះរដ្ឋាភិបាលកម្ពុជានៅមិនទាន់ទទួលបានដំណើរផ្លូវការណាមួយនៅឡើយទេពីប្រទេសទួគីដើម្បីសម្បត្តិសាលាអន្តរជាតិសាមញ្ញនៅកម្ពុជាសាលាអន្តរជាតិសាមញ្ញក្រៅតែពីការបដិសេធថាសាលាមិនបានជាប់ពាក់ព័ន្ធនឹងរដ្ឋប្រហារនៅទួគីក៏បានស្នើរដ្ឋាភិបាលទួគីបង្ហាញភស្តុតាងឲ្យបានច្បាស់លាស់ទាក់ទងនឹងការចាប់ប្រកាន់នេះអ្នកស្រីអ៊ុំរង្សីរាយការណ៍ជុំវិញរឿងនេះស្លាអន្តរជាតិសាមញ្ញនៅកម្ពុជាអះអាងថាខ្លួនមិនជាប់ទាក់ទងទៅនឹងរដ្ឋប្រហារទូគីឡើយព្រមទាំងស្នើរដ្ឋាភិបាលកម្ពុជាពិនិត្យពិចារណាឲ្យបានច្បាស់លាស់ប្រសិនបើមានសំណើផ្លូវការណាមួយពីប្រទេសទូគីសូមឲ្យបិទស្លាបឋមសិក្សាវិទ្យាល័យនិងសាកលវិទ្យាល័យសាមញ្ញអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាលោកជុំសុនធារីបានប្រាប់វិទ្យុអេស៊ីសេរីនៅថ្ងៃទី21ខែកក្កដាថាក្រសួងការបរទេសមិនទាន់ទទួលបានសំណើផ្លូវការណាមួយពីស្ថានទូតទូគីជុំសំណើសូមឲ្យបិទសាលាអន្តរជាតិសាមញ្ញប៉ុន្តែលោកថានៅក្នុងនាមជាប្រទេសម្ចាស់ផ្ទះករណីមានសំណើពីទូគីរដ្ឋាភិបាលកម្ពុជានឹងថ្លឹងថ្លែងពិនិត្យឲ្យបានច្បាស់លាស់និងយកចិត្តទុកដាក់លើសំណើនេះបន្ថែមពីនេះលោកបន្តថាក្រសួងការបរទេសមិនអាចធ្វើការអត្ថាធិប្បាយយ៉ាងណាចំពោះកិច្ចអន្តរាគមន៍និងដំណោះស្រាយពិតប្រាកដលើករណីនេះដោយមិនទាន់មានការបញ្ជាក់ណាមួយឡើយពីប្រទេសទូគីអញ្ចឹងគណៈមានសំណើរបស់ខាងអាឌីងពីគីមិតឬក៏របស់ស្ថានទូតអលិងណាមួយប្រចាំនៅភ្នំពេញមកកាន់ក្រសួងការបរទេសក្រសួងការបរទេសនឹងធ្វើការពិនិត្យពិចារណាដែលយកទុកយកចិត្តទុកដាក់ជឿរងចាំសំណើរបស់អលិងខាងពីគីទូគីហើយនឹងអលិងថតតាមការសម្អាងរបស់ពីគីទូគីស្ថានទូតរបស់ទូគីបាទក្រុ
មហ៊ុនសាម៉ិនដែលគ្រប់គ្រងស្លាទាំងនេះបានចេញសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃទី19ខែកក្កដាបានបដិសេធថាស្លាអន្តរជាតិសាម៉ិនមិនជាប់ទាក់ទងទៅនឹងរដ្ឋប្រហារនៅទូគីឡើយសេចក្តីថ្លែងការណ៍ដដែលក៏បានផ្កោលទោសដោយបានសម្ដែងនូវភាពជឿជាក់លើភាពស្អាតស្អំរបស់ខ្លួនព្រមទាំងបានប្រកាសផងដែរថាខ្លួននឹងស្វែងរកយុត្តិធម៌តាមនីតិវិធីព្រោះការចោទប្រកាន់នេះមានគោលបំណងបង្ខូចកេរ្តិ៍ឈ្មោះរបស់ក្រុមហ៊ុនជាងនេះក្រុមហ៊ុនសាម៉ិនក៏បានស្នើឲ្យឯកអគ្គរដ្ឋទូតទូគីបង្ហាញភស្តុតាងឬសេចក្តីសម្រេចណាមួយដោយតុលាការដែលបានបង្ហាញទៅកាន់សាធារណជននិងអាជ្ញាធរលើការចោទប្រកាន់នេះដើម្បីដោះស្រាយករណីនេះសកលវិទ្យាការរងនៃសកលវិទ្យាល័យសាម៉ាន់លោកដេតសុកដុំបានប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី21ខែកក្កដាដែរថាស្លាអន្តរជាតិសាម៉ាន់កំពុងតែធ្វើលិខិតដាក់ទៅនាយកដ្ឋានឧត្តមសិក្សានិងក្រុងជួបក្រសួងការបរទេសកម្ពុជាដើម្បីពិភាក្សាអំពីបញ្ហានេះនាពេលឆាប់ៗប៉ុន្តែលោកបញ្ជាក់ថាសាលាអន្តរជាតិសាម៉ាន់គឺជាសាលាដែលទទួលបានអាជ្ញាប័ណ្ណត្រឹមត្រូវពីក្រសួងពាណិជ្ជកម្មនិងក្រសួងអប់រំបើសិនជាមានការចោទប្រកាន់ពីខាងទូតអញ្ចឹងយើងសូមឲ្យទូតគាត់បង្ហាញសភស្ថានគាត់មកដែលយើងជឿថាគ្មានមូលដ្ឋានបើសិនជាគាត់ពិតជាបានបង្ហាញថាយើងនឹងវាធ្វើដោយវិ័យនៃការចោទប្រកាន់មែនអានឹងយើងមិនមានអីតវ៉ាទេយើងនឹងក្រសួងការបរទេសឬក៏ក្រសួងអប់រំដែលជាក្រសួងអាណាព្យាបាលរបស់សាលាយើងនឹងធ្វើចំណាត់ការតាមនឹងតែខ្ញុំជឿថារដ្ឋាភិបាលកម្ពុជានឹងមានការខ្លាំងខ្លាយយ៉ាងមកចាប់ចំពោះសាលាការលើកឡើងរបស់ក្រសួងការបរទេសកម្ពុជានិងសាលាអន្តរជាតិសាម៉ាន់ធ្វើឡើងក្រោយពេលដែលលោកអគ្គរដ្ឋទូតទូគីប្រចាំប្រទេសកម្ពុជាគឺលោកអ៊ីលហាន់កេនម៉ាន់តុកកាលពីពេលថ្មីៗនេះបានប្រកាសអំពីគោលបំណងរបស់រដ្ឋាភិបាលទូគីដែលចង់ឲ្យបិទសាលាអន្តរជាតិសាម៉ាន់និងសាកលវិទ្យាល័យសាម៉ាន់នៅរាជធានីភ្នំពេញដោយសារតែការជាប់ពាក់ព័ន្ធរបស់សាលានេះជាមួយនឹងចលនាលោកហ្វេធូឡាកូលិនដែលធ្វើរដ្ឋប្រហារនៅប្រទេសទូគីប៉ុន្តែបានបរាជ័យសាលាអន្តរជាតិសាម៉ាន់បច្ចុប្បន្នបានបណ្ដុះបណ្ដាលសិស្សប្រមាណជាង 2,000 នាក់គិតចាប់ពីថ្នាក់មត្តេយ្យសិក្សារហូតដល់សាកលវិទ្យាល័យសាលាអន្តរជាតិសាម៉ាន់ក្រៅពីបដិសេធថាខ្លួនមិនជាប់ទាក់ទងទៅនឹងរដ្ឋប្រហារនៅទូគីនិងស្នើឲ្យឯកអគ្គរដ្ឋទូតទូគីបង្ហាញភស្តុតាងឲ្យច្បាស់លាស់សាលាអន្តរជាតិសាម៉ាន់ក៏បានអំពាវនាវឲ្យសិស្សានុសិស្សនិងអាណាព្យាបាលកុំមានការព្រួយបារម្ភជុំវិញបញ្ហានេះខ្ញុំអ៊ុំរៀងសីវិសុខអាស៊ីសេរីភ្នំពេញតំណាងអិច្ចការខេត្តកញ្ចេះលោកហាក់ហ៊ុនបានកោះហៅមន្ត្រីសមាគមអត់ហុកដែលប្តឹងអង្គការពីរូបគឺឈ្មោះបុត្រមិនអេងហើយនិងអង្គការលឹមបណ្ណាហៅខ្នាឲ្យចូលបំភ្លឺនៅថ្ងៃទី11ខែសីហាឆ្នាំ2016ក្នុងសំណុំរឿងឈូសឆាយដីព្រៃជាទ្រព្យសម្បត្តិសាធារណៈដែលស្ថិតនៅឃុំឫស្សីកែវស្រុកព្រែកប្រសពជាវត្ថុអសីស្រីមិនអាចតាក់ទងលោកហាក់ហ៊ុនដើម្បីសុំការបំភ្លឺជុំវិញករណីនេះបានទេកាលពីម្សិលមិញក៏ប៉ុន្តែលោកធ្លាប់ប្រាប់វត្ថុអសីស្រីថាបើសិនបើតំណាងអាយការរកឃើញថាមានអង្គការនិងអ្នកពាក់ព័ន្ធមួយចំនួនជាប់ពាក់ព័ន្ធនឹងការកាប់រៀនព្រៃឈើខុសច្បាប់នោះគឺត្រូវទទួលខុសត្រូវចំពោះមុខច្បាប់ប្រធានផ្នែកដីធ្លីនិងធនធានធម្មជាតិនៃសមាគមអាត់ហុកលោកប៉ែនវណ្ណាប្រាប់វត្ថុអសីស្រីថាលោកមានភស្តុតាងគ្រប់គ្រាន់ដែលបញ្ជាក់ថាអង្គការទាំងពីរនាក់នោះគឺពិតជាជាប់ពាក់ព័ន្ធការកាប់បំផ្លាញព្រៃឈើរាប់ពាន់ហិកតាហើយប្រជាប្រដ្ឋនៅតំបន់នោះនរណាក៏គេបានដឹងដែរថាអង្គការទាំងពីរនាក់នោះពិតជាមានជាប់ពាក់ព័ន្ធចាលោករំពឹងថាតុលាការនឹងផ្ដល់យុត្តិធម៌នៅក្នុងរឿងនេះយើងសង្ឃឹម 100% ថាសហគមន៍នឹងទទួលយុត្តិធម៌អំពីប្រព័ន្ធយុត្តិធម៌ពីព្រោះយើងគិតថាបើសិនជាជនប្រព្រឹត្តថាបើសិនជាចង់រោគរួយខ្លួនតើតាលោកហ្នឹងកាត់ព្រៃឈើយកទៅដាំដោយដើមយើងគិតថាអស់លោកហ្នឹងឈ្នះយើងយើងសង្ឃឹមថាប្រព័ន្ធយុត្តិធម៌នឹងផ្ដល់យុត្តិធម៌ជូនរាជនៅឃុំរិស្សីកែវហើយនឹងក៏ដូចជាប្រជាប្រដ្ឋយើងទូទាំងជាកាលពីដើមឆ្នាំ2016ប្រជាពលរដ្ឋរស់នៅឃុំឫស្សីកែវខេត្តកោះចេះចំនួនជាង500គ្រួសារបានផ្តិតមេដៃប្តឹងអង្គការពីរូបនោះហើយនឹងអ្នកមានអំណាចមួយចំនួនទៀតពីបាត់កាប់រៀនដីព្រៃសាធារណៈរបស់រដ្ឋនៅតាឡាត់បងខេត្តកោះចេះប្រជាពលរដ្ឋទាមទារឲ្យអង្គការទាំងនោះនិងអ្នកពាក់ព័ន្ធត្រូវទទួលខុសត្រូវក្នុងការបាត់បង់តំបន់ព្រៃស្រោងជាង3000ហិកតាហើយដែលបច្ចុប្បន្ននេះបានក្លាយជាដីវាលនិងគ្រប់គ្រងជាកម្មសិទ្ធិឯកជន
លោកអ្នកស្ដាប់យុតិមេត្រីក្រុមអតីតស្ត្រីបង្កក់ដែលត្រូវបានគេបណ្ដឹងចេញពីផ្ទះសម្បែងដល់បង្ខំប្រមាណជា40នាក់បានលើកគ្នាមកទាមទារសំណងបន្ថែមពីធនាគារពិភពលោកប្រចាំកម្ពុជាកាលពីថ្ងៃប្រហ័សម្សិលមិញគេនៅបន្ទាប់ពីពួកគេបានដឹងថាធនាគារមួយនេះបានសម្រេចផ្ដល់ប្រាក់កម្ចីប្រមាណជា130លានដុល្លារដោយគ្មានការប្រាក់ឲ្យរដ្ឋាភិបាលកម្ពុជាជាថ្មីទៀតតំណាងអតីតស្ត្រីនៅតំបន់បង្កក់កញ្ញាអឹមត្រីទូចលើកឡើងថាដោយសារតែទឹកប្រាក់របស់ធនាគារពិភពលោកនេះឲ្យរដ្ឋាភិបាលខ្ចីយកទៅអភិវឌ្ឍនោះហើយទើបធ្វើឲ្យពួកគាត់បាត់បង់ដីធ្លីផ្ទះសម្បែងហើយនឹងមុខរបរចិញ្ចឹមជីវិតរហូតមកដល់សប្តាហ៍នេះបានតែលុយជាង20 លានដែលផ្ដល់មកឲ្យរដ្ឋាភិបាលកាលឆ្នាំ2006ផងពួកយើងជាពលរដ្ឋនៅបង្កក់ជាង 3,000 គ្រួសាររងគ្រោះដែលត្រូវបាត់បង់ផ្ទះសម្បែងត្រូវវេទនាត្រូវក្នុងក្រីក្រហើយមិនទាន់បានដោះស្រាយពួកយើងភាពក្រីក្ររបស់ពួកយើងផងឥឡូវនឹងស្ថាបនាគេគ្រប់លំរងដល់លុយដល់លុយមកចាឲ្យមករដ្ឋាភិបាលខ្មែរជាង100លានទៀតអញ្ចឹងពួកយើងរងគ្រោះគឺយើងបារម្ភខ្លាចថាលុយជាង20លានផងពួកយើងរងគ្រោះរាប់ម៉ឺនអ្នកហើយចុះប្រមាណជាង100លានតើពលរដ្ឋខ្មែរប្រមាណលានអ្នកដែលរងគ្រោះវេទនាដោយពួកយើងណាជាក្រុមកងសន្តិសុខខណ្ឌដុនពេញក៏បានដណ្ដើមយកបដានិងដកយកឧបករណ៍បំពង់សម្លេងក្រុមអ្នកតវ៉ាប្រកាសថាពួកគេនឹងបន្តការតវ៉ាទៅទៀតដរាបណាពួកគាត់នៅមិនទាន់បានទទួលសំណងបន្ថែមពីធនាគារពិភពលោកចាលោកអ្នកកញ្ញាកំពុងស្ដាប់កម្មវិធីផ្សាយរបស់ Futu Asia ស្រីប្រធានាធិបតី Washingtonលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចេញបទបញ្ជាអរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនិងនគរូបនីយកម្មនិងសំណង់ហើយនិងក្រសួងកសិកម្មត្រួតពិនិត្យដើម្បីឈានដល់ការលុបបំបាត់កម្មសិទ្ធិនិងឯកសារបញ្ជាក់កម្មសិទ្ធិដីធ្លីហើយដែលមានជាប់ពាក់ព័ន្ធនឹងដីព្រៃកោងកាងនៅខេត្តជាប់ឆ្នេរសមុទ្រចំនួន4ចាលោកនាងកញ្ញានឹងបានស្ដាប់សេចក្តីរាយការណ៍ផ្ទាល់អំពីរឿងនេះនាពេលបន្តិចទៀតបន្ទាប់ពីព័ត៌មានប្រចាំថ្ងៃចាននៅខេត្តកំពង់ឆ្នាំងអណ្ណវិញតំណាងសហគមន៍ព្រៃឈើស្ទឹងខ្សាច់សស្រុកបរិបូរចោតមន្ត្រីទាហាននៅក្នុងខេត្តម្នាក់ថាបានឈូសបំផ្លាញព្រៃឈើអស់ប្រមាណ100ហិកតាក៏ប៉ុន្តែមន្ត្រីទាហានរូបនោះក៏បានច្រានចោលការចោតប្រកាន់នេះដោយបញ្ជាក់ថាលោកគ្រាន់តែជាម្ចាស់គ្រឿងចក្រស៊ីឈ្នួលឈូសឆាយដីចំការនៅតាមបញ្ជារបស់បរដ្ឋម្ចាស់ដីប៉ុណ្ណោះចាលោកចិនជាថារាយការណ៍ព័ត៌មាននេះភាពមិនច្បាស់លាស់លើការបែងចែកដីព្រៃសហគមន៍និងដីកម្មសិទ្ធិឯកជននៅឃុំបញ្ចាញរូងស្រុកបរិបូរបានក្លាយជាបញ្ហាចម្រូងចម្រាសនិងបាត់ល្មើសទន្ទ្រានដីព្រៃយកទៅធ្វើជាកម្មសិទ្ធិឯកជនប្រធានសហគមន៍ព្រៃឈើស្ទឹងខ្សាច់សលោកស្រីពេញអាចមានប្រសាសន៍នៅថ្ងៃទី21ខែកក្កដាថាត្បិតផ្ទៃដីព្រៃសហគមន៍ជាង1400ហិកតាមិនទាន់ទទួលស្គាល់ផ្លូវការពីក្រសួងកសិកម្មប៉ុន្តែអាជ្ញាធរភូមិឃុំស្រុកនិងជំនាញរដ្ឋបាលព្រៃឈើបានទទួលស្គាល់សហគមន៍នេះរួចហើយសប្តាហ៍ថ្ងៃផ្ទៃដីសហគមន៍នេះមានការលំបាកក្នុងការគ្រប់គ្រងដោយមានជនខិលខូចរំលោភយកលោកស្រីពេញអាចបន្ថែមថាដីព្រៃសហគមន៍ប្រហែល100ហិកតានៅចំណុចខ្លងរលើងនៃភូមិអញ្ចាញរូងត្រូវឈ្មោះលួចឈូប៉ុន្តែចាប់តាំងពីថ្ងៃទី18ខែកក្កដាមកមន្ត្រីទីហានម្នាក់ឈ្មោះមាសសារ៉េនបានបញ្ជាឲ្យគ្រឿងចាក់ឈូឆាយព្រៃនោះបន្ថែមទៀតដោយប៉ះពាល់ទាំងកូនឈើធ្នង់បេងនិងកូនដើមកូគីដែលប្រជាសហគមន៍ខំនាំគ្នាដាំជួកាលពីឆ្នាំ2013នោះទៀតផងចាឥឡូវមានកម្លាំងខ្ញុំចូលនឹងថាគីកំពុងឈូសពីមានឬក៏ចំណុំពនឹងឲ្យសំឲ្យអបាខេតហើយនឹងមួយទៀតចង់ឲ្យកន្លែងមន្ទីរអត្តការកិច្ចនឹងបាត់ជួយចោះជួយអន្តរាគមន៍នៅកន្លែងនឹងផងព្រោះអីកន្លែងនឹងមិនមែនជាដីសង្ការដីអីនេះព្រោះអីដីព្រៃសត្វនេះទីនឹងឆ្លើយបង្វែរថាដែលជាបុរដ្ឋឈួលឈូសហើយពួកគាត់នឹងច្រឡំអត់ដឹងថាមានឯកសារឬគេមានឯកសារហើយតាមពិតដីនឹងដីព្រៃសត្វនោះឆ្លើយតបនឹងការចោទប្រកាន់នេះមន្ត្រីយោធានិងជាមេការគ្រឿងចាក់ឈូសឆាយដីព្រៃនៅតំបន់ខ្លងរលើងលោកមាសសារ៉េតហៅឌីថាពលរដ្ឋដែលមានដីបានជួលលោកឲ្យឈូសឆាយគឺមានបង្កាន់ដៃកាន់កាប់ខ្លះតាំងពីឆ្នាំ1999និងខ្លះនៅឆ្នាំ2008ហើយលោកធ្វើទៅតាមផ្ទៃដីនិងការចងអុលបង្ហាញរបស់ម្ចាស់ដីប៉ុណ្ណោះលោកថាបច្ចុប្បន្នលោកកំពុងឈូសឆាយឲ្យពលរដ្ឋចំនួន16គ្រួសារដែលមានផ្ទៃដីប្រមាណ30ហិកតា
ានៅចំណុចខ្លងរលើងនោះបងឯងស្មានតែលាក់គ្រឿងចាក់ទៅឈូសបានហីគេចាប់ឥឡូវគ្រឿងឥឡូវតែមកដល់ម្ចាស់គេប្រកាសម្ចាស់គេត្រឹមត្រូវមិនឃើញទៅមានយាយមកហ្នឹងស្វាយឈប់ទៅមើលទៀតតែគេមានពីការកាត់មកគេត្រឹមត្រូវហើយព្រោះថាគុំនឹងមានពីការកាត់អត់ដែលហាមមកថាបងថាគុំឥឡូវបើថាចង់ម្ចាស់គេឡើងមកជួបឥឡូវឲ្យថាគុំមានធានជាមួយគេមេឃុំអញ្ចាញរូងលោកប្លង់វ៉ាតបញ្ជាក់ថាកន្លងទៅអាជ្ញាធរនិងតំណាងសហគមន៍បានចោះទប់ស្កាត់សកម្មភាពជួសឆាយដីព្រៃរបស់រដ្ឋដែលនៅសេសសល់ពីការវាស់វែងជូនពលរដ្ឋជាង 1,400 ហិកតាតាមបទបញ្ជាលេខ001របស់ប្រមុខរាជរដ្ឋាភិបាលប៉ុន្តែលោកទទួលស្គាល់ថាដីដែលបានជួសឆាយនោះគឺជាកម្មសិទ្ធិរបស់ឯកជនដែលមានលិខិតកាន់កាប់ទទួលស្គាល់ដោយមេឃុំមុនខ្ញុំបាទចិនជេថាវត្តឈូអាស៊ីសេរីពីខេត្តកំពង់ឆ្នាំងចាជនជាតិដើមភាគតិចរស់នៅឃុំញ៉ាងស្រុកអណ្ដូងមាសខេត្តរតនគិរីដែលជាប់នឹងព្រំដែនប្រទេសវៀតណាមអះអាងថាប្រជាពលរដ្ឋចូលទៅកាប់ព្រៃឈើមានតម្លៃលក់ទៅឲ្យឈ្មួញវៀតណាមកាន់តែច្រើនហើយមិនឃើញមានថ្មតកិច្ចទប់ស្កាត់សហគមន៍អភិរក្សព្រៃឈើបារម្ភថាប្រសិនបើអាជ្ញាធរនៅតំបន់នោះមិនបានយកចិត្តទុកដាក់ទប់ស្កាត់ទេឈើដែលមានតម្លៃដែលនៅសេសសល់និងបាត់បង់នាពេលខាងមុខលោករដ្ឋាភិបាលរាយការណ៍ម៉ូតូប្រមាណ20ទៅ30គ្រឿងក្នុងមួយថ្ងៃមួយថ្ងៃត្រូវបានប្រជាពលរដ្ឋប្រះប្រាស់សម្រាប់ដឹកជញ្ជូនឈើទៅលក់ឲ្យឈ្មួញវៀតណាមតាមច្រករបៀងប៉ុស្តិ៍នគរបាលការពារព្រំដែនផាតាមនិងប៉ុស្តិ៍ផាសាវក្នុងឃុំញ៉ាងស្រុកអណ្ដូងមាសតំណាងចាស់ទុំនិងសហគមន៍ការពារព្រៃឈើភូមិតាំងសេនិងភូមិតាំងមលូបញ្ជាក់ថារៀងរាល់ថ្ងៃប្រជាពលរដ្ឋក្នុងភូមិនិងភូមិផ្សេងទៀតក្នុងស្រុកអណ្ដូងមាសខ្លះត្រូវរើជាមួយឈ្មោះវៀតណាមនាំពលរដ្ឋវៀតណាមឆ្លងដែនចូលមកក្នុងព្រៃដីខ្មែរជាប់នឹងតំបន់ព្រំដែនហើយកាប់អាជ្រែកឈើមានតម្លៃដឹកជញ្ជូនតាមម៉ូតូមកស្តុកទុកនៅច្រាំងទន្លេជាខ្សែបន្ទាត់ព្រំដែនរងចាំឈ្មោះវៀតណាមមកទិញឈើនោះនៅវេលាយប់ហើយដឹកជញ្ជូនឆ្លងទន្លេទៅប្រទេសវៀតណាមនេះអស់លីងដើមកកមុខ20អីគេយកអស់លីងតែម្ដងគេចាប់តែម្ដងគេចាប់នោះនឹងក៏មានអ្នកហ៊ានធ្វើតែអត់ទេនេះគេបើកទលាហ្នឹងគេអត់ខ្លាចទេហើយមានអ្នកនៅតែហ៊ានមកចាំនេះមិនមិនមិនដឹងណាចំណែកសមាជិកសហគមន៍ភូមិតាំងលោម្នាក់ទៀតក៏សម្គាល់ដែរថាការកាប់និងធ្វើអាជីវកម្មឈើខុសច្បាប់របស់ពលរដ្ឋនេះมันមានការរារាំងណាមួយពីអាជ្ញាធរភូមិឃុំនិងប៉ូលីសមូលដ្ឋានរួមទាំងតម្រួតព្រំដែននោះឡើយផ្ទុយទៅវិញមន្ត្រីទាំងនោះគឺជាអ្នករារាំងមិនឲ្យអ្នកភូមិផ្ដល់ព័ត៌មានចេញទៅក្រៅសហគមន៍និងជាអ្នកនៅក្រៅក្រមលួចកាប់ឈើនិងដឹកជញ្ជូនឈើទៅលក់ឲ្យឈ្មួញវៀតណាមទៀតផងតំបន់នេះខាងខ្សែក្រវ៉ាត់ព្រំដែននៅប៉ុស្តិ៍ស្វាតានឥឡូវវានាំនាំលើជូននៅមកកាប់នឹងក្នុងប្រេឈើរបស់យើងនឹងក្នុងអាម៉ាម៉ូតូនឹងជនកាលមាន2ដុំជនកាលបាន3ដុំវិទ្យុអស៊ីសេរីមិនអាចតាក់ទងមេបញ្ជាការវរៈការពារព្រំដែនលេខ623លោកងួនសវណ្ណាសូមបញ្ជាក់ករណីនេះបានទេនៅថ្ងៃទី21ខែកក្កដាចំណែកអ្នកនាំពាក្យនឹងជាអភិបាលរងខេត្តរតនគិរីលោកញ៉ែមសំអឿនបញ្ជាក់ថាអាជ្ញាធរខេត្តមិនទាន់ទទួលបានព័ត៌មានតាក់ទិនបទល្មើសព្រៃឈើថ្មីនេះនៅឡើយលោកថានឹងផ្ដល់ព័ត៌មានទៅមន្ត្រីស្រុកដើម្បីស្រាវជ្រាវករណីនេះកាលពីចន្លោះឆ្នាំ2012ដល់ឆ្នាំ2014អតីតអភិបាលស្រុកអណ្ដូងមាសលោកនងនរិទ្ធទទួលស្គាល់ថាតំបន់ខ្សែក្រវ៉ាត់ព្រំដែនប៉ុស្តិ៍ផាតាមនិងផោសាវបទល្មើសលួចកាប់ឈើនិងការដឹកជញ្ជូនឈើដោយម៉ូតូឆ្លងដែនទៅប្រទេសវៀតណាមកើតមានច្រើនករណីចំណែកអាជ្ញាធរបានឃាត់ខ្លួនជនជាតិវៀតណាមនិងវត្ថុតាងពាក់ព័ន្ធបទល្មើសព្រៃឈើនេះក៏ប៉ុន្តែអាជ្ញាធរអនុវត្តគោលការណ៍អប់រំនិងឲ្យពលរដ្ឋវៀតណាមធ្វើកិច្ចសន្យាឈប់ប្រព្រឹត្តបទល្មើសនេះតទៅទៀតនាយកខណ្ឌរដ្ឋបាលព្រៃឈើខេត្តរតនគិរីលោកកែបកតបញ្ជាក់ដែរថាមន្ត្រីជំនាញក៏ទទួលបានព័ត៌មាននេះដូចគ្នាក៏ប៉ុន្តែតំបន់នោះស្ថិតនៅដាច់ស្រយាលបច្ចុប្បន្នប្រជាពលរដ្ឋនៅតំបន់នោះមួយចំនួនចូលព្រៃកាប់ឈើទ្រង់ទ្រាយតូចតូចធ្វើជាមុខរបរព័ត៌មានដែលគាត់ប្រដឹងមកនោះដូចជាមិនដល់នៅចាំមើលខ្ញុំមើលមន្ត្រីខ្ញុំចុះទៅពិនិត្យមើលទីបងណាមន្ត្រីខ្លំមើលបញ្ហាព្រៃឈើសមាគមអាថុកខេត្តរតនគិរីលោកឆៃធីទទួលស្គាល់ថាបច្ចុប្បន្នបទល្មើសព្រៃឈើទ្រង់ទ្រាយធំបានបញ្ចប់ហើយនៅខេត្តរតនគិរីបន្ទាប់ពីយុទ្ធនាការបង្ក្រាបរបស់គណៈកម្មការជាតិបង្ក្រាបនិងទប់ស្កាត់បទល្មើសព្រៃឈើកាលពីចុងឆ្នាំ2015លោកថាអាជ្ញាធរពាក់ព័ន្ធត្រូវពិនិត្យឡើងវិញជុំវិញបទល្មើសព្រៃឈើទ្រង់ទ្រាយតូចៗប្រព្រឹត្តឡើងដោយប្រជាពលរដ្ឋច្រើនអ្នកក្នុងភូមិដែលជាហេតុនាំឲ្យព្រៃឈើនៅសេសសល់នឹងត្រូវបំផ្លាញដូចគ្នាក្នុងមួយថ្ងៃវារាប់សិបគ្រឿងវាទៅជាឈើនឹងច្រើនកាលណាឈើនឹងច្រើនបើយើងប្រៀបធៀបការបំផ្លាញធនធានព្រៃឈើហ្នឹងវាអាចអស់ច្រើននៅក្នុងតំបន់ភូមិសាស្ត្រស្រុកដងមាសកាលពីខែវិច្ឆិកាឆ្នាំ2015សហគមន៍ភូមិតាំងមលូបានថតរូបប្រមាណ20សន្លឹកបង្ហាញពីឈើមូលនិងឈើជ្រុងត្រូវបានជនជាតិវៀតណាមកាប់ដឹកជញ្ជូនដោយប្រើពងពោះវៀនកង់ឡានធំៗចងផ្អោបបណ្ដែតឆ្លងទន្លេពីទឹកដីខ្មែរចូលទៅទឹកដីវៀតណាមនៅចន្លោះប៉ុស្តិ៍ការពារព្រំដែនផាតាមនិងផាសាវក្នុងឃុំញ៉ាងស្រុកអណ្ដូងមាសខ្ញុំ
រដ្ឋាវិសាលវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តរតនគិរីលោកអ្នកស្ដាប់ជាទីមេត្រីប្រជាប្រដ្ឋនៅឃុំសំអាងស្រុកថាឡាបរិវត្តខេត្តស្ទឹងត្រែងបារម្ភពីការកាប់ទន្ទ្រានដីព្រៃសហគមន៍ភ្នំជំរកសត្វអស់រាប់ពាន់ហិកតាចាសកម្មភាពកាប់ទន្ទ្រានទាំងនោះគឺកាត់ឡើងចាប់តាំងពីដើមឆ្នាំ2015រហូតមកដោយមានកម្មករជាច្រើនក្រុមបានបោះតង់និងសង់ខ្ទមស្នាក់នៅក្នុងព្រៃលោកម៉ែនទធីរាយការណ៍ព័ត៌មាននេះពលរដ្ឋនៅភូមិឆ្វាងឃុំសំអាងអះអាងថាមុនឆ្នាំ2014ព្រៃសហគមន៍ភ្នំចម្រើកសត្វសម្បូរព្រៃស្រោងឬព្រៃក្រាស់ហើយជាដែនចម្រើកសត្វព្រៃច្រើនប្រភេទរស់នៅតែបច្ចុប្បន្នកំពុងក្លាយជាទីវាលអស់មួយផ្នែកធំដែលត្រូវគ្រប់គ្រងជាសម្បត្តិឯកជនពួកគេថាបញ្ញាធររដ្ឋាភិបាលនិងមន្ត្រីរដ្ឋបាលព្រៃឈើមិនអន្តរាគមន៍ឲ្យទាន់ពេលទេការបំផ្លាញព្រៃនេះនឹងកាន់តែរីកធំឡើងពលរដ្ឋនៅឃុំសំអាងស្រុកថ្លាបរវត្តលោកអុកម៉ៅឲ្យដឹងនៅថ្ងៃទី21កក្កដាថាក្រុមកម្មករចំណោទថ្មីបានសង់ខ្ទមជាង10ខ្ទមនៅបរិវេណដីព្រៃសហគមន៍ដើម្បីកាប់ឆ្ការព្រៃធ្វើកសិកម្មចាប់តាំងពីឆ្នាំ2015រហូតមកក្រុមកម្មករទាំងនោះប្រមិសិនអាចឈើស្វ័យប្រវត្តិឬត្រង់សុនណកាត់ប្រឡំដើមឈើធំៗឲ្យដុតចោលរួចដាំដំឡូងមីស្វាយចន្ទទីលោកថាមកទល់ពេលនេះការសម្រោគកាប់ទន្ទ្រាននេះអស់រាប់ពាន់ហិកតាហុំព័ទ្ធជុំវិញព្រៃសហគមន៍ត្រង់ចំណុចអូឆ្កូតត្រពាំងព្រៃនិងតំបន់ភ្នំធំលោកសង្ស័យថាការបណ្តោយឲ្យកើតមានករណីនេះអាចមានការខុបខិតជាមួយមន្ត្រីជំនាញរដ្ឋបាលព្រៃឈើនិងអាជ្ញាធរមូលដ្ឋានមួយចំនួនទីមួយដូចខ្ញុំនិយាយអញ្ចឹងបារម្ភមើលសត្វព្រៃអញ្ចឹងទៅវាបាត់បង់ផងបាត់បង់ព្រៃឈើផងធំជាតិផងក៏តោះព្រៃឈើគឺមានខ្យល់មានភ្ជួរហើយអញ្ចឹងបានសូមសំណពរទៅអ្នកជំនាញខាងនោះលោកជួយទប់ស្កាត់ផងបើថាបើលោកនៅតែខុបខិតជាមួយអ្នកមានលុយអ្នកមានអំណាចហ្នឹងប្រហែលជាក្មេងសាក្រោចបាត់បង់យ៉ាងច្រើនបាទជួនកាលគេរាយការទៅមេព្រៃត្រូវចុះស្អែកហើយថ្ងៃហ្នឹងគេត្រូវដកចេញមេព្រៃចុះមកបាត់អស់លីងអនុប្រធានសហគមន៍ភ្នំចម្រើកសត្វលោកជ្រងគង់បញ្ជាក់ថាមន្ត្រីរដ្ឋបាលព្រៃឈើមិនឯកភាពឲ្យសហគមន៍ទប់ស្កាត់បទល្មើសព្រៃឈើដើម្បីអនុវត្តច្បាប់ទេត្រឹមតែជូនដំណឹងទៅមន្ត្រីជំនាញតែនៅពេលសហគមន៍ប្រទះឃើញបទល្មើសផ្សេងៗក្នុងព្រៃសហគមន៍បានរាយការណ៍ទៅមន្ត្រីរដ្ឋបាលព្រៃឈើតែមន្ត្រីជំនាញមិនបានអន្តរាគមន៍ករណីនេះឲ្យទាន់ពេលទេបណ្ដាលឲ្យជនល្មើសគេចខ្លួនបានលោកក៏សម្គាល់ថាការបាត់បង់ព្រៃសហគមន៍នេះគឺជាការមិនយកចិត្តទុកដាក់របស់មន្ត្រីរដ្ឋបាលព្រៃឈើអាជ្ញាធរមូលដ្ឋាននិងភាពធូររលុងនៃការអនុវត្តច្បាប់ហើយមានសហគមន៍មានសិទ្ធិឬមានសិទ្ធិថាការពារក្នុងព្រោះតែដីសហគមន៍បើសិនតែមិនការពារដីនេះវាចេះតែដូចថាវាចេះតែខៃទៅខៃទៅចិត្តអស់ហើយខ្ញុំក៏នឹកឃើញណាស់ណិតកូនចៅចុងក្រោយដូចមិនអើពើមិនអីដូចរាល់ថ្ងៃដូចសប្តាហ៍ថ្ងៃនេះក្នុងព្រៃនេះវាចេះតែអត់ខៃទៅវាអត់ចេះតែត្រៀមទុនចិត្តអស់ហើយវិសុខអសីស្រ័យមិនអាចតាក់ទងនាយខណ្ឌរដ្ឋបាលព្រៃឈើលោកឈៀងតុលាដើម្បីសុំការបំភ្លឺករណីនេះបានទេនៅថ្ងៃទី21កក្កដាព្រោះទូរស័ព្ទចូលច្រើនដងពុំមានអ្នកទទួលជំទប់ទី1ឃុំសំអាងលោកគំរាំសាទទួលស្គាល់ថាព្រៃសហគមន៍ភ្នំចម្រើកសัตว์មានការកាប់បំផ្លាញជាប្រព័ន្ធដោយពលរដ្ឋចំណូលថ្មីខណៈអាជ្ញាធរពាក់ព័ន្ធនៅមិនទាន់មានវិធានការដោះស្រាយនៅឡើយលោកថាព្រៃសហគមន៍មានព្រំប្រទល់ជាក់លាក់បើទោះបីមានការកាប់ឆ្ការក្តីក៏អាជ្ញាធរមិនផ្តល់សិទ្ធិកាន់កាប់ស្របច្បាប់ដល់អ្នកពាក់ព័ន្ធដែរលោកថាអាជ្ញាធរជំនាញក៏កំពុងស៊ើបអង្កេតរកអ្នកពាក់ព័ន្ធករណីនេះដែរដូចជាអាដូចអីទៅឲ្យធ្វើកិច្ចសន្យាបន្តិចបន្តួចទៅឃើញថាវាក៏ឆប់ដែរប៉ុន្តែណាអាអ្នកដែលលួចហ្នឹងឃើញថាដែលលួចកាប់ហ្នឹងវាពិបាកដែរយើងមិនឃើញមុខយើងចាប់វាអត់បានហើយបើចាប់វាអាស្រ័យទៅលើសមត្ថកិច្ចហើយនឹងរដ្ឋបាលព្រៃឈើដែរហើយបើថាសហគមន៍កន្លងមកមិនសូវបានចាប់ទេវាច្រើនតែមានភាពសម្របសម្រួលព្រៃសហគមន៍ភ្នំចម្រើកសត្វស្ថិតនៅភូមិឆ្វាំងឃុំសំអាងស្រុកថ្លាបរវត្តមានផ្ទៃដីចំនួនជាង4000ហិកតាត្រូវបានអាជ្ញាធរខេត្តស្ទឹងត្រែងទទួលស្គាល់ជាផ្លូវការនៅដើមឆ្នាំ2015ចំណែកសហគមន៍បានស្នើសុំបន្តទៀតទៅថ្នាក់ជាតិដើម្បីចូលបញ្ជីព្រៃសហគមន៍ភ្នំចម្រើកសត្វជាដីព្រៃសមរភាពនៅដើមឆ្នាំ2015តែនៅមិនទាន់មានការឆ្លើយតបសេចក្តីរាយការណ៍របស់សហគមន៍ឲ្យដឹងទៀតថាសកម្មភាពកាប់ទន្ទ្រានដីព្រៃសហគមន៍នោះក៏ជាប់ពាក់ព័ន្ធពលរដ្ឋនៅមូលដ្ឋានអាជ្ញាធរស្រុកដែលលក់ដីព្រៃនិងដីសហគមន៍ឲ្យពលរដ្ឋចំណូលថ្មីដើម្បីទទួលបានផលប្រយោជន៍ខ្ញុំម៉ែនសុធីវិសុអាស៊ីសេរីពីខេត្តស្ទឹងត្រែងកម្ពុជាជប៉ុននឹងបើកឲ្យមានជើងយន្តហោះត្រង់ទៅវិញទៅមករវាងប្រទេសទាំងពីរនៅខែកញ្ញាខាងមុខលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសថាការពង្រីកជើងហោះហើរត្រង់នេះគឺដើម្បីសម្រួលដល់ការធ្វើដំណើររបស់អ្នកទេសចរនិងវិនិយោគិនហើយដែលនឹងជួយពង្រីកនៅទំហំពាណិជ្ជកម្មនៃប្រទេសទាំងពីរជាមួយគ្នានេះយើងក៏ខិតខំជំរុញនៅការវិនិយោគទាក់ទាញនៅការវិនិយោគរបស់ជប៉ុននិងទាក់ទាញនៅធ្វើយ៉ាងណាឲ្យជប៉ុនពង្រីកទីផ្សាររបស់ខ្លួនកាន់តែធំ
ព្រោះទំហំពាណិជ្ជកម្មរវាងកម្ពុជានិងជប៉ុនបានឡើងទៅដល់ជាង 1,000 លានដុល្លាររួចទៅហើយប៉ុន្តែវាមិនទាន់ស័ក្តិសមនឹងសក្តានុពលដែលភាគីទាំងពីរមាននោះទេយើងខិតខំបើកទីផ្សារបន្ថែមទៀតជាមួយនឹងផលិតផលរបស់កម្ពុជាតាមរយៈនៃអ្នកវិនិយោគរបស់ជប៉ុនមកកាន់ព្រះរាជាណាចក្រកម្ពុជាចាររដ្ឋាភិបាលកម្ពុជាធ្លាប់បានអំពាវនាវដល់ប្រទេសដែលជាវិនិយោគនិងផ្ដល់ជំនួយសំខាន់ៗដល់កម្ពុជាតាំងពីឆ្នាំ2014ជាបន្តបន្ទាប់មកថាគួរតែមានការហោះហើរដោយផ្ទាល់មកកម្ពុជាក្នុងនោះគឺមានប្រទេសជប៉ុនជាដើមចាជប៉ុនអាចជាកូនពៅគេនៅក្នុងតំបន់នាឆ្នាំ2016នេះក្នុងការសម្រេចចិត្តបើកជើងហោះហើរត្រង់មកកម្ពុជាបន្ទាប់ពីប្រទេសចិនកូរ៉េខាងត្បូងនិងហុងកុងចាននាយករដ្ឋមន្ត្រីកម្ពុជាចង់ឃើញប្រទេសដទៃទៀតពង្រីកសហប្រតិបត្តិការដើម្បីបើកឲ្យមានការហោះហើរដោយត្រង់មកកម្ពុជាឲ្យបានច្រើនបន្ថែមទៀតពលករនៃខ្មែរដែលធ្វើការតាមផ្ទះនៅប្រទេសម៉ាឡេស៊ីចំនួន3នាក់នឹងបានវិលត្រឡប់មកប្រទេសកម្ពុជាវិញនៅថ្ងៃសុក្រនេះបន្ទាប់ពីមានអន្តរាគមន៍ពីស្ថានទូតកម្ពុជាប្រចាំប្រទេសម៉ាឡេស៊ីពលករនៃខ្មែរទាំង3នាក់នោះមកពីខេត្តស្វាយរៀងកំពង់ឆ្នាំងនិងខេត្តកំពង់ធំក្នុងចំណោមពួកគាត់មានម្នាក់ត្រូវថកែមិនបានបើកប្រាក់ខែនិងដកលិខិតឆ្លងដែនម្នាក់ទៀតចាញ់បោកមេខ្យល់និងសុំត្រឡប់មកមើលម្ដាយឈឺក៏ប៉ុន្តែថកែមិនព្រមចំណែកម្នាក់ទៀតថកែដាក់ការងារឲ្យធ្វើលំបាកខ្លាំងពេកលោកនាងកញ្ញាទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូននាងខ្ញុំម៉ៃសុធានីសូមលោកនាងកញ្ញារងចាំស្ដាប់សេចក្ដីរាយការណ៍ផ្សេងៗទៀតនៅក្នុងការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះលោកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្ដីរាយការណ៍ពិស្ដារផ្ដោតអំពីមន្ត្រីសង្គមស៊ីវើនិងប្រជាពលរដ្ឋតាតោការចេញបទបញ្ជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនិងក្រសួងកសិកម្មត្រួតពិនិត្យដើម្បីឈានដល់ការលុបបាត់កម្មសិទ្ធិដីធ្លីពាក់ព័ន្ធនឹងដីព្រៃកោងកាងនៅតាមខេត្តជាប់ឆ្នេរសមុទ្រចំនួន4អង្គការកម្មវិធីអភិវឌ្ឍធនធានយុវជនជំរុញឲ្យយុវជនកម្ពុជាចាប់អារម្មណ៍សិក្សាលើជំនាញធនធានរ៉ែចាស់ហើយនៅចុងកម្មវិធីលោកអ្នកនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងកញ្ញាស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តដោយមេត្រីសេចក្តីរាយការណ៍ពីស្ដាចូលនៅនាងជាទីមេត្រីមន្ត្រីសង្គមស៊ីវិលនិងប្រជាពលរដ្ឋសាទរការចេញបទបញ្ជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនិងក្រសួងកសិកម្មត្រួតពិនិត្យដើម្បីឈានដល់ការលុបបាត់កម្មសិទ្ធិនិងឯកសារបញ្ជាក់កម្មសិទ្ធិដីធ្លីហើយដែលមានការពាក់ព័ន្ធនឹងដីព្រៃកោងកាងនៅតាមខេត្តជាប់ឆ្នេរសមុទ្រចំនួន4ចាប់ពីខេត្តបរសេនោះលោកដែនអ្នកយុទ្ធជាធ្វើសេចក្តីរាយការណ៍លិខិតចុះថ្ងៃទី16ខែមិថុនាឆ្នាំ2016របស់ទីស្តីការគណៈរដ្ឋមន្ត្រីមានចុះហត្ថលេខានឹងបោះត្រារដ្ឋលេខាធិការលោកស៊ូភិរិនបានជម្រាបជូនលោកជាសភារារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនិងរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទជាការឆ្លើយតបទៅនឹងរបាយការណ៍ស្តីពីស្ថានភាពព្រៃកោងកាងនៅតាមតំបន់ឆ្នេរសមុទ្រនៃប្រទេសកម្ពុជាយោងតាមចំណាររបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនចុះថ្ងៃទី13ខែមិថុនាឆ្នាំ2016ទីស្តីការគណៈរដ្ឋមន្ត្រីបានជម្រាបជូនលោកជាសភារាលើករណីរបាយការណ៍ស្តីពីស្ថានភាពព្រៃកោងកាងនៅតាមតំបន់ឆ្នេរសមុទ្រប្រទេសកម្ពុជាដោយផ្ដល់មតិសំខាន់ទៅលើចំណុចទី2គឺនីរិយកររីដកហូតបានកម្មសិទ្ធិកាន់កាប់អចលនវត្ថុវិញ្ញាបនបត្រសម្គាល់ម្ចាស់អចលនវត្ថុនិងលិខិតបញ្ជាក់ការកាន់កាប់ដីរបស់មន្ទីរដែនដីនគររូបនីយកម្មនិងសំណង់នឹងអាជ្ញាធរដែនដីខេត្តជាប់សមុទ្រទាំង4មានខេត្តកំពតខេត្តកែបខេត្តព្រះសីហនុនិងខេត្តកោះកុងដែលមានការពាក់ព័ន្ធដីព្រៃកោងកាងលិខិតទីស្តីការគណៈរដ្ឋមន្ត្រីយោងតាមចំណាររបស់ប្រមុខរាជរដ្ឋាភិបាលពេលនេះទទួលបានការសារទួពីមន្ត្រីសង្គមស៊ីវិលនិងប្រជាពលរដ្ឋនៅតាមខេត្តជាប់សមុទ្រទាំង4
ក្រមប្រជាប្រដ្ឋនិងជាអ្នកនេសាទសមុទ្រមួយចំនួននៅឃុំបាត់ត្រាំងឃុំរៀមនិងឃុំទឹកថ្លាស្រុកព្រៃនប់ខេត្តព្រះសីហនុថ្លែងគាំទ្រប្រមុខដឹកនាំដែលមានចំណាត់ការឈានដល់ដកហូតរាជនីរាករបានកម្មសិទ្ធិដីធ្លីដែលមន្ត្រីមានអំណាចនិងឈ្មួញមានទ្រព្យបានខុបខិតធ្វើប្លង់កម្មសិទ្ធិរំលោភយកដីព្រៃកោងកាងនៅតាមតំបន់ឆ្នេរសមុទ្រនៅពេលនេះបងប្អូនទាំងអស់ប្រជាពលរដ្ឋរស់នៅក្នុងតំបន់ថ្មធំនេះគាត់ធ្លាប់រស់ស៊ីតំបន់ដីទឹកលិចនៅភូមិថ្មធំហ្នឹងគាត់អត់មានជីវកម្មអីទេអញ្ចឹងសូមជួយដើម្បីដោះស្រាយកុំឲ្យយកតំបន់ថ្មកែបតំបន់ព្រៃទឹកលិចនេះយកធ្វើជាកម្មសិទ្ធិរបស់ខ្លួនផ្ទាល់ដើម្បីទុកជាសមរភាពដើម្បីប្រជាជនទូទៅសម្រាប់រស់ស៊ីចិញ្ចឹមជីវិតចំណែកមន្ត្រីសម្របសម្រួលអង្ការលីកដូខេត្តព្រះសីហនុលោកប៊ុនរិទ្ធក៏បង្ហាញទស្សនៈគាំទ្រចំពោះចំណាត់ការដ៏មានប្រយោជន៍របស់ប្រមុខដឹកនាំដែលជួយការពារនិងទប់ស្កាត់សកម្មភាពរំលោភដីព្រៃកោងកាងរាប់ពាន់ហិកតាជាជំរកត្រីសមុទ្របន្តពូជឈានដល់នារីករឬក៏លុបចោលបានកម្មសិទ្ធិពីឯកជនមកដាក់ជាសម្បត្តិរដ្ឋគ្រប់គ្រងនិងអភិរក្សនៅពេលនេះត្រង់ចំណុចនេះលោកប៊ុនរិទ្ធបានស្នើដល់ប្រមុខដឹកនាំរដ្ឋាភិបាលនិងថ្នាក់ដឹកនាំក្រសួងរៀបចំដែនដីត្រូវក៏អញ្ជើញអ្នកមានឈ្មោះជាប់ពាក់ព័ន្ធការចេញប្លង់កម្មសិទ្ធិទៅលើដីចំណីព្រៃលិចទឹកឬដីព្រៃកោងកាងដីចំណីឆ្នេរសមុទ្រនិងដីចំណីបឹងអូធម្មជាតិជាដើមឲ្យមកទទួលខុសត្រូវចំពោះមុខច្បាប់ខេត្តបរសៃនៅយើងនេះចំណុចដែលកំពុងគម្រាមកំហែងនឹងការបាត់បង់ដីសារប្លង់កម្មសិទ្ធិពីបុគ្គលមួយចំនួនហ្នឹងគឺឧទាហរណ៍ដូចជានៅបឹងកង្កែបមានរហូតដល់រាប់សិបប្លង់បាទហើយនៅឃុំទឹកថ្លាស្រុកព្រៃនប់ចាក់ដីលុបទៅលើព្រៃកោងកាងផងដែរហើយនៅក្នុងឆ្នេរអូត្រេះយើងនេះក៏មានការចាក់លុបដែរបាទឃើញថាអាជ្ញាធរលោកបានចុះទៅពិនិត្យមើលដែរប៉ុន្តែការទប់ស្កាត់គឺมันមានលទ្ធផលទេដោយសារតែបានកម្មសិទ្ធិដែលត្រូវបានអាជ្ញាធរសូរិយោដីភូមិបាលមួយចំនួនគាត់ធ្វើជាច្រើនឆ្នាំមកហើយនេះគឺធ្វើឲ្យមានបញ្ហាបាត់បង់ជាបន្តបន្ទាប់បាទស្រដៀងគ្នាដែរប្រធានអង្គការស្រាវជ្រាវជាតិកម្ពុជាឬហៅកាត់ CNRO សាខាខេត្តព្រះសីហនុលោកសុកសខុមប្រកាសគាំទ្រពេញទំហឹងចំពោះចំណាត់ការរបស់ប្រមុខដឹកនាំដោយរដ្ឋមន្ត្រីក្រមអាវាតពិនិត្យទៅលើការចេញប្លង់កម្មសិទ្ធិលើដីព្រៃកោងកាងនៃខេត្តជាប់សមុទ្រទាំង4ដើម្បីឈានដល់នារីករឬលុបចោលបានកម្មសិទ្ធិទាំងនោះយ៉ាងនេះក្តីលោកសុកសខុមថ្លែងថានឹងរងចាំមើលសកម្មភាពចរអនុវត្តការងារនេះរបស់លោករដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនិងរដ្ឋមន្ត្រីក្រសួងកសិកម្មថាតើមានប្រសិទ្ធភាពឈានដល់ដកហូតដីព្រៃលិចទឹកឬដីព្រៃកោងកាងដែលបកគលឯកជនបានខុបខិតជាមួយអាជ្ញាធរស្ថាប័នពាក់ព័ន្ធមួយចំនួននៃខេត្តព្រះសីហនុធ្វើបានកម្មសិទ្ធិរំលោភយកដីរដ្ឋកន្លងមកមានប្រសិទ្ធភាពត្រឹមកម្រិតណាក្នុងនាមខ្ញុំសង្គមស៊ីវិលចង់មើលឃើញការអនុវត្តច្បាប់ឲ្យមានប្រសិទ្ធភាពហើយជាពិសេសអាយដាមជាសវារាពិនិត្យឡើងវិញចំពោះដីសាធារណៈរបស់រដ្ឋដែលត្រូវបានចេញបានកម្មសិទ្ធិរួចហើយនោះត្រូវយកបានទាំងនោះមកជជែកវែកញែកថាតើត្រូវលុបបាននេះចោលដើម្បីរក្សាដីសាធារណៈរបស់រដ្ឋទុកឬក៏មួយក៏ឲ្យបាត់បង់ដីសាធារណៈរបស់រដ្ឋមន្ត្រីសង្គមស៊ីវិលបានអះអាងថាខេត្តព្រះសីហនុគឺជាខេត្តមួយក្នុងចំណោមខេត្តជាប់ឆ្នេរសមុទ្រទាំង4របស់ប្រទេសកម្ពុជាដែលដីចំណីឆ្នេរសមុទ្រដីព្រៃកោងកាងឬដីព្រៃលិចទឹកនិងដីចំណីបឹងអូធម្មជាតិជាដើមត្រូវរងការរំលោភធ្វើប្លង់កម្មសិទ្ធិពីសំណាក់ឯកជនដោយមានការខុបខិតពីថ្នាក់ដឹកនាំខេត្តនិងប្រធានមន្ទីរសុរិយោដីខេត្តនេះក្នុងប៉ុន្មានអាណត្តិដឹកនាំកន្លងមកប៉ុន្តែទើបតែក្នុងរាជរដ្ឋាភិបាលអាណត្តិទី5នេះទេដែលប្រមុខដឹកនាំមានចំណាត់ការក្តៅឬបាត់បញ្ជាឲ្យពិនិត្យនិងឈានដល់នារីកោឬលុបចោលបានកម្មសិទ្ធិទាំងឡាយណាដែលនាំឲ្យប៉ះពាល់ដល់ដីព្រៃកោងកាងឬដីព្រៃលិចទឹកនៅតាមឆ្នេរសមុទ្រខេត្តទាំង4ពេលនេះខ្ញុំដែរនយោជាវិទ្យុអាស៊ីសេរីខេត្តព្រះសីហនុអង្គការអភិវឌ្ឍធនធានយុវជនមើលឃើញថាធនធានរ៉ែធម្មជាតិជាច្រើនប្រភេទគឺជាកំណប់ទ្រព្យសម្បត្តិដ៏មានតម្លៃរបស់ប្រជាពលរដ្ឋគ្រប់រូបក៏ប៉ុន្តែប្រជាពលរដ្ឋដែលជាម្ចាស់ទ្រព្យសម្បត្តិនោះគឺមានការចេះដឹងតិចតួចបំផុតខាងផ្នែកជំនាញអំពីធនធានរ៉ែនិងកិច្ចការពារឲ្យមាននិរន្តរភាពយូរអង្វែងជាអង្គការមួយនេះមើលឃើញថាយុវជនដែលជាធនធានមនុស្សដ៏សំខាន់របស់ប្រទេសគួរតែចាប់អារម្មណ៍សិក្សាទៅលើមុខជំនាញធនធានរ៉ែឲ្យបានច្រើនគឺដើម្បីការពារទ្រព្យសម្បត្តិជាតិចាលោកហងសៅយុទ្ធរាយការណ៍ពុស្ដាអំពីរឿងនេះ
អង្គការកម្មវិធីអភិវឌ្ឍធនធានយុវជនដែលហៅកាត់ថា YODP បានប្រឹងប្រែងគៀងគរប្រមូលយុវជននិងព្រះសង្ឃប្រមាណ700នាក់ធ្វើវេទិកាមួយស្ដីពីបរិយាកាសធនធាននៃកំណត់ក្នុងបំណងផ្ដល់ឱកាសឲ្យយុវជនខ្មែរដែលជានិស្សិតជាច្រើនបានទទួលចំណេះដឹងថ្មីជុំវិញការវិវត្តវិស័យរ៉ែប្រេងកាតនិងឧស្ម័ននៅក្នុងប្រទេសកម្ពុជាវេទិកាដែលធ្វើពេញមួយព្រឹកថ្ងៃទី17ខែកក្កដានៅខេត្តសៀមរាបគឺជាយន្តការឲ្យប្រជាពលរដ្ឋនិងយុវជនយល់ដឹងពីយុទ្ធសាស្ត្រនានាក្នុងការគ្រប់គ្រងប្រាក់ចំណូលពីវិស័យធនធានរ៉ែប្រកបដោយតម្លាភាពនិងប្រសិទ្ធភាពនាយកប្រតិបត្តិនៃអង្គការកម្មវិធីអភិវឌ្ឍធនធានយុវជនគឺលោកជាងសុខាលោកមានប្រសាសន៍ថាធនធានរ៉ែធម្មជាតិជាច្រើនប្រភេទនៅក្នុងប្រទេសកម្ពុជាគឺជាទ្រព្យសម្បត្តិរបស់ប្រជាពលរដ្ឋគ្រប់រូបមិនមែនជារបស់ក្រុមហ៊ុនវិនិយោគឬក៏ជារបស់ក្រសួងរ៉ែនិងធម្មពលនៃរាជរដ្ឋាភិបាលទេលោកមើលឃើញថារយៈពេលជាង10ឆ្នាំចុងក្រោយនេះគឺធនធានរ៉ែធម្មជាតិចាប់ផ្ដើមថយចុះព្រមទាំងបាត់បង់ជាច្រើនគួរឲ្យព្រួយបារម្ភដូចជានៅខេត្តប៉ៃលិនពីមុនមកសម្បូរត្បូងប៉ុន្តែបច្ចុប្បន្នបាត់បង់ហើយនៅខេត្តជាច្រើនទៀតក៏កំពុងបាត់បង់ព្រៃឈើជាបន្តបន្ទាប់លោកជាងសុខាជំរុញឲ្យយុវជនចំនួនក្រោយរបស់កម្ពុជាគួរតែចាប់អារម្មណ៍សិក្សាទៅលើជំនាញធនធានរ៉ែដើម្បីឲ្យមានធនធានមនុស្សជួយការពារសម្រាប់អនាគតជៀសវាងកុំឲ្យទ្រព្យសម្បត្តិដែលបានមកពីធនធានធម្មជាតិទាំងនោះធ្លាក់ទៅតែក្នុងដៃបុគ្គលមានអំណាចនិងបពុះមួយក្រុមយុវជននឹងគឺជាពលរដ្ឋរបស់ប្រទេសនោះអញ្ចឹងហើយបើសិនជាពលរដ្ឋមិនបានប្រើប្រាស់ទួលនីតិពេញលេញរបស់គាត់ក្នុងការទទួលខុសត្រូវទៅលើជោគវាសនារបស់ប្រទេសជាតិទេវាហាក់បីដូចជាពិបាកនឹងនិយាយថាខ្លួនជាប្រជាពលរដ្ឋកម្ពុជាត្រង់ចំណុចហ្នឹងហើយដែលយើងមើលឃើញថាយុវជនត្រូវតែដើរតួនាទីសំខាន់ក្នុងការចូលរួមហើយជាពិសេសតាក់ទងជាមួយវិស័យឧស្សាហកម្មនិសានកម្មឬក៏ភាសាធម្មតាថារ៉ែប្រេងនិងឧស្ម័នការស្រាវជ្រាវរបស់អ្នកសិក្សាអំពីធនធានរ៉ែឲ្យដឹងថាបច្ចុប្បន្នប្រទេសកម្ពុជាមានរ៉ែធម្មជាតិនៅក្រោមដីជាច្រើនប្រភេទក៏ប៉ុន្តែរ៉ែដែលក្រុមហ៊ុននិងប្រជាពលរដ្ឋជាច្រើនចាប់អារម្មណ៍ជាងគេគឺរ៉ែមាសរ៉ែដែករ៉ែប្រេងកាតនិងរ៉ែត្បូងជាដើមអភិបាលរងខេត្តសៀមរាបដែលចូលរួមជាគណៈអធិបតីក្នុងវេទិកាយុវជនស្ដីពីកំណត់ពោជ័យធនធានលោកកឹមឆៃហៀងបានហៅធនធានរ៉ែធម្មជាតិថាជាប្រភពចំណូលដ៏សំខាន់ដែលអាចហៅថាជារតនសម្បត្តិរបស់ជាតិយើងអាចរក្សាទុករ៉ែនៅក្នុងធម្មជាតិក៏វាមានប្រយោជន៍ហើយប្រសិនបើយករ៉ែមកធ្វើអាជីវកម្មតាមច្បាប់ត្រឹមត្រូវក៏កាន់តែមានប្រយោជន៍លោកកឹមឆៃហៀងបញ្ជាក់ថាអ្វីត្បិតតែប្រទេសខ្មែរមានធនធានធម្មជាតិដ៏សម្បូរបែបក៏ប៉ុន្តែបច្ចុប្បន្នប្រទេសនេះនៅមិនទាន់មានធនធានមនុស្សដែលចេះជំនាញខាងរ៉ែឲ្យបានច្រើនទូលំទូលាយទេលោកកឹមឆៃហៀងជំរុញឲ្យយុវជនខ្មែរគួរតែសិក្សាជំនាញស្ដីពីធនធានរ៉ែនេះដើម្បីត្រៀមលក្ខណៈជាអ្នកគ្រប់គ្រងថ្មីជំនួសរៀមច្បងដែលកាន់តែមានវ័យចំណាស់ទៅហើយខ្ញុំតែងតែផ្ដល់ការលើកទឹកចិត្តឲ្យផ្ដល់នៅគំនិតល្អល្អដល់បងប្អូននិស្សិតថាគួរទៅរៀននៅមហាវិទ្យាល័យគ្រប់គ្រងធនធានរ៉ែឬក៏ឧស្ម័ននឹងដើម្បីក្លាយទៅជាធនធានមនុស្សដ៏សម្បូរបែបមួយនៅក្នុងការគ្រប់គ្រងរ៉ែរបស់កម្ពុជាយើងជាពិសេសខេត្តសៀមរាបបើទោះថាមកដល់ថ្ងៃនេះខេត្តសៀមរាបមិនទាន់បានរកឃើញថាយើងមានរ៉ែស្មានក៏ដោយប៉ុន្តែយើងត្រូវតែមានធនធានមនុស្សដើម្បីជាអ្នកបន្តវេនក្រុមអង្គការក្រៅរដ្ឋាភិបាលនិងយុវជនមួយចំនួនដែលចាប់អារម្មណ៍នឹងការស្រាវជ្រាវធនធានរ៉ែបានមើលឃើញថាជាច្រើនឆ្នាំមកហើយរដ្ឋាភិបាលហាក់គ្រប់គ្រងទៅលើវិស័យធនធានរ៉ែមានភាពធូររលុងដោយបណ្ដែតបណ្ដោយឲ្យក្រុមហ៊ុនខ្លះដែលស្នើសុំត្រឹមតែចុះទៅសិក្សាស្រាវជ្រាវរករកប៉ុន្តែបែរជាជីកយករ៉ែទាំងនោះទៅធ្វើអាជីវកម្មទៅវិញនិស្សិតសាកលវិទ្យាល័យ Bill Bray ក្នុងខេត្តសៀមរាបម្នាក់លោកគុណសេងថៃមានប្រសាសន៍ថារូបលោកក៏ជាយុវជនម្នាក់ដែលចាប់អារម្មណ៍ទៅនឹងការស្រាវជ្រាវធនធានរ៉ែកម្ពុជារយៈពេល 2-3 ឆ្នាំមកហើយលោកបានស្វែងយល់អំពីរ៉ែជាច្រើនប្រភេទដូចជារ៉ែមាសរ៉ែដែកនិងរ៉ែប្រេងកាតជាដើមគុណសេងថៃឲ្យដឹងថាលោកធ្លាប់បានចុះទៅស្រាវជ្រាវអំពីធនធានរ៉ែមាសហើយព្រួយបារម្ភថារ៉ែមាសនៅខេត្តរតនគិរីមានជ័យនិងខេត្តព្រះវិហារអាចនឹងបាត់បង់ដោយសារតែធនធានទាំងនោះមានក្រុមហ៊ុនជីកយកដោយមិនមានអាជ្ញាធររដ្ឋាភិបាលគ្រប់គ្រងឲ្យត្រឹមត្រូវពិតជាមានកង្វល់ខ្លាំងមិនមែនត្រឹមតែខ្ញុំទេប្រជាជនដែលជួបប្រទះឧទោសថានៅដំខេត្តព្រះវិហារនៅស្រុកសំរោងឯហ្នឹងខ្ញុំបានចុះផ្ទាល់ត្រូវបានក្រុមហ៊ុនមួយចំនួនចុះធ្វើអាជីវកម្មហើយពេលខ្លះក៏រំលោភសិទ្ធិដីរបស់ពលរដ្ឋដែរក្នុងការជីករករ៉ែមាសហើយធនធានទាំងអស់ហ្នឹងវាអាចនឹងរសាបបាត់ទៅដោយមិនបានបន្សល់ទុកសម្រាប់ក្មេងៗជនជាតិខ្មែរ
ាយើងជំនាន់ក្រោយបានសិក្សាឬក៏បានឃើញជាដើមអញ្ញាធរដ្ឋាភិបាលបានឆ្លើយតបទៅនឹងកង្វល់ស្ដីពីការសិក្សារុករកនិងធ្វើអាជីវកម្មលើធនធានរ៉ែទាំងនោះថាបច្ចុប្បន្នរដ្ឋាភិបាលបានធ្វើបទបញ្ញត្តិនិងអនុក្រឹត្យថ្មីដោយរឹតបន្តឹងលែងឲ្យមានការធូររលុងដូចកាលពីមុនទៀតហើយអគ្គនាយកនៃអគ្គនាយកដ្ឋានធនធានរ៉ែរបស់ក្រសួងរ៉ែនិងធម្មពលលោកយុសមុនីរតមានប្រសាសន៍ថាកាលពីឆ្នាំ2001ក្រសួងឧស្សាហកម្មរ៉ែនិងធម្មពលដែលមិនទាន់បំបែកចេញពីគ្នាគឺធ្លាប់មានច្បាប់ស្ដីពីការគ្រប់គ្រងនិងធ្វើអាជីវកម្មរ៉ែហើយថ្មីៗនេះបន្ទាប់ពីក្រសួងរ៉ែនិងធម្មពលបែកចេញពីក្រសួងឧស្សាហកម្មគឺបានធ្វើបទបញ្ញត្តិថ្មីមួយស្ដីពីអនុក្រឹត្យនៃការគ្រប់គ្រងអាជ្ញាប័ណ្ណស្វែងរកនិងអាជ្ញាប័ណ្ណឧស្សាហកម្មអាជីវកម្មធនធានរ៉ែយ៉ាងតឹងរ៉ឹងមិនឲ្យទៅក្រុមហ៊ុនណាដែលមកថ្មីចាស់មកដល់ធ្វើអាជីវកម្មទាំងដងទេគឺក្រុមហ៊ុនណាដែលឆ្លងកាត់ការសិក្សាស្រាវជ្រាវព្រោះបើមិនឆ្លងកាត់សិក្សាស្រាវជ្រាវវាយតម្លៃមកហើយនឹងធ្វើអាវិភាគរ៉ៃវត្ថុធ្វើជាហៅរបាយការណ៍សមត្ថភាពលទ្ធភាពនៅក្នុងរ៉ែរបាយការណ៍សមត្ថភាពគឺមាន2អាមួយគេហៅ Pre-feasibility study ឬមួយក៏ខ្លះក្រុមហ៊ុនខ្លះដោយអូស្ត្រាលីគេហៅ Scoping study ហើយបានមក Feasibility study ហើយបានមួយទៀតគេហៅ Bankable feasibility ចំណាយប្រធាននាយកដ្ឋានគ្រប់គ្រងគម្រោងសម្បទានប្រេងកាតនៃអគ្គនាយកដ្ឋានប្រេងកាតរបស់ក្រសួងរ៉ែនិងធម្មពលលោកនាងស៊ីវុទ្ធាមានប្រសាសន៍ថាកន្លងទៅលោកធ្លាប់ឮយុវជនជាច្រើនចង់ចូលរួមការគ្រប់គ្រងវិស័យប្រេងកាតហើយមិនដឹងថាចូលរួមយ៉ាងណាដូច្នេះនៅថ្ងៃទី20-21ខែកក្កដានេះគឺអគ្គនាយកដ្ឋានប្រេងកាតបានធ្វើជាសិក្ខាសាលាពិគ្រោះយោបល់មួយស្ដីពីសេចក្តីព្រៀងច្បាប់ដោយបើកចំហឲ្យក្រុមហ៊ុនអង្គការក្រៅរដ្ឋាភិបាលនិងយុវជនអាចចូលរួមផ្ដល់យោបល់ទៅលើសេចក្តីព្រៀងច្បាប់ទាំងនោះបានខ្ញុំហងសាវយុទ្ធវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាបគិតកម្មលើលោកបណ្ឌិតកែមលីអ្នកវិភាគនយោបាយតែងតែប្រើសម្ដីរិះគន់ចំពោះអំពើពុករលួយនិងភាពអសកម្មរបស់រដ្ឋាភិបាលកម្ពុជាបណ្ដាលឲ្យពលរដ្ឋខ្មែរគ្រប់ស្រទាប់វណ្ណៈទាំងនៅក្នុងស្រុកនិងក្រៅស្រុកសម្ដែងក្តីក្តុកក្តួលនិងខឹងសម្បាតើដំណើរការស៊ើបអង្កេតរបស់តុលាការទៅលើគិតកម្មនេះឈានដល់ចំណុចណាហើយតើសង្គមកម្ពុជាអាចមានផលវិបាកអ្វីបន្ទាប់ពីអំពើឃាតកម្មលើលោកកែមលីចានៅក្នុងនីតិវេទិកាអ្នកស្ដាប់វិទ្យុអេស៊ីសេរីនិងពិភាក្សាជុំវិញប្រធានបទនេះនៅយប់ថ្ងៃសុក្រទី22ខែកក្កដាចាសូមលោកនាងរងចាំស្ដាប់និងសួរសំណួរព្រមទាំងបញ្ចេញយោបល់នៅក្នុងការជជែកពិភាក្សានេះចាសូមអរគុណជាបន្តទៅទៀតនេះនាងខ្ញុំម៉ៅសុធានីសូមជូនព័ត៌មានបញ្ចប់លោកសំរងស៊ីប្រធានគណៈបក្សប្រជាជាតិដែលកំពុងរស់នៅនិរទេសខ្លួននៅក្រៅប្រទេសបដិសេធចំពោះការចាប់ប្រកាន់ទាំងឡាយណាដែលថាលោកជាអ្នកអំពាវនាវសូមឲ្យសហភាពអឺរ៉ុបបិទទីផ្សារនាំចូលសម្ភារបំពាក់ពីកម្ពុជាជាលោកបញ្ជាក់ការពីម្សិលមិញថារដ្ឋាភិបាលបានមូលបង្កាច់លោកហើយកំពុងតែភូតភរកុហកប្រជាពលរដ្ឋជាពិសេសគឺកម្មករនៅខេត្តកំពង់ឆ្នាំងតំណាងសហគមន៍ប្រៃឈើស្ទឹងខ្សាច់ខ្សោស្រុកបរិបូរចោតមន្ត្រីទាហាននៅក្នុងខេត្តម្នាក់ថាបានឈូសបំផ្លាញប្រៃឈើអស់ប្រមាណ100ហិកតាប៉ុន្តែមន្ត្រីទាហានរូបនេះបានច្រានចោលការចាប់ប្រកាន់នេះដោយបញ្ជាក់ថាលោកគ្រាន់តែជាម្ចាស់គ្រឿងចាក់ស៊ីឈ្នួលឈូឆាយដីចំការទៅតាមបញ្ជារបស់បរដ្ឋម្ចាស់ដីប៉ុណ្ណោះជនជាតិដើមភាគតិចរស់នៅឃុំញ៉ាងស្រុកអណ្ដូងមាសខេត្តរតនគិរីជាប់នឹងព្រំដែនប្រទេសវៀតណាមអះអាងថាប្រជាពលរដ្ឋដែលចូលកាប់ព្រៃឈើមានតម្លៃលក់ទៅឲ្យឈ្មួញវៀតណាមកាន់តែច្រើនហើយថាមិនឃើញមានសមត្ថកិច្ចទប់ស្កាត់សហគមន៍អភិរក្សព្រៃឈើបារម្ភថាប៉ះសិនបាអាញាធននៅតំបន់នោះមិនបានយកចិត្តទុកដាក់ទប់ស្កាត់ទេឈើដែលមានតម្លៃនៅសេសសល់និងបាត់បង់នាពេលខាងមុខសាលារាជធានីភ្នំពេញកាលពីម្សិលមិញយកព្រមឲ្យមានការដង្ហែសពលោកបណ្ឌិតកែមលីតាមការស្នើសុំរបស់គណៈកម្មការហើយនិងក្រុមគ្រួសារសពក៏ប៉ុន្តែមិនអនុញ្ញាតឲ្យក្បួនហែដោយថ្មើរជើងនោះឡើយចាក្បួនសពដង្ហែចេញពីវត្តចាស់ឆ្លងស្ពានជ្រោយចង្វាហើយបន្តដំណើរតាមមហាវិថីព្រះមុនីវង្សលុះដល់ស្តុបកាណាដាយ៉ាបាត់ដំទៅតាមផ្លូវសហព័ន្ធរុស្ស៊ី
លោកអ្នកនាងជាទីមេត្រីក្រុមគូសាររបស់លោកបណ្ឌិតកែមលីបានរៀបចំរោងបុណ្យនិងទីតម្កល់សពរួចជាស្រេចប៉ុន្តែក្រុមគូសារសពនិងគណៈកម្មការបុណ្យស្នើអភិជីវរដ្ឋអ្នកចូលរួមនិងហែសពនៅចុងសប្តាហ៍នេះជួយត្រៀមម្ហូបអាហារនិងទឹករៀងរៀងខ្លួនដើម្បីទទួលទាននៅពេលធ្វើដង្ហែសពលោកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីការផ្សាយនៃវិទ្យុអាស៊ីស្រីជាភាសាខ្មែរសម្រាប់ពេលនេះចាប់តែប៉ុណ្ណេះយើងខ្ញុំទាំងអស់គ្នាសូមជូនពរលោកនាងនិងក្រុមគ្រួសារទាំងអស់សូមជួបប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនជានិរន្តរ៍នាងខ្ញុំម៉ៃសុធិនីព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុនិងទូរទស្សន៍អាស៊ីស្រីសូមអរគុណនិងសូមជម្រាបលា